អ្នកស្រីពៅអាតតាអ្នកស្រីហើយគឺម៉ាយហើយអ្នកស្រីពៅអាតនេះអត់ទាំងស្វាមីអត់ទាំងបុត្រហើយអ្នកស្រីពៅផេននេះព្រមទាំងបុត្រម៉ាយដែរហើយអ្នកស្រីអៀងសុខុននេះអត់មានស្វាមីដែរព្រមទាំងបុត្រហើយអ្នកស្រីថៃយ៉ននេះអត់ស្វាមីដែរព្រមទាំងបុត្រអ្នកស្រីថៃយេតនេះអត់ស្វាមីដែរព្រមទាំងបុត្រហើយគេដាក់ជុំគ្នាអញ្ចឹងទៅហើយតបមកអ្នកក្រមនេះគេមានប្តីមានប្រពន្ធគេដាក់4ជាប់គ្នាអញ្ចឹងមកដល់អ្នកក្រមគេនេះអត់ប្តីអត់ប្រពន្ធដាក់3ជាប់គ្នាទៀតមកអូម្យ៉ាងដែរណាអូអឺហើយចុះម៉ាយច្រើនមែនម៉ាយម៉ាយច្រើនណាស់ណោះអឺហ្នឹងហើយហើយអ្នកនិយាយហ្នឹងម៉ាយដែរអូមានប្តីហ៎អើអត់អីទេបើទោះបីជាម៉ាយក៏អាត្មាអត់ដាក់ពាក្យដែរអឺនិយាយលេងញោមអឺឥឡូវនិយាយរឿងធម៌យើងឯនេះប៉ុនយើងថ្ងៃហ្នឹងគឺប៉ុនបច្ច័យ4ចម្រើនបជនពុទ្ធាពិសេសហើយឆ្លងបច្ច័យដីផងចេតីហ្នឹងឯងញោមអើហើយធ្វើក្បោក្បាច់រចនាបិទអាផ្លេកផ្លេកហ្នឹងទៅមើលដូចចេតីនៅថៃនៅអីហ៎ញោមអឺចង់ឆ្លងតាមគេហើយចេតីខ្មែរយើងក្បោក្បាច់រចនាស្អាតស្អាតមកគោកមិនធ្វើហើយតែធ្វើរចនាបថរបស់គេទៅអីអឺចឹងបានថាពេលខ្លះភ្លេងរបស់ខ្មែរអីអត់នាំគ្នាហៅភ្លេងខ្មែរទេតែហៅភ្លេងសៀមហ្នឹងហើយទៅហៅភ្លេងសៀមវិញហៅភ្លេងពិនពៀតឬភ្លេងខ្មែរអញ្ចឹងទៅអឺមិនហៅអញ្ចឹងប៉ុន្តែកុំឲ្យច្រឡំគ្នាអាភ្លេងខ្មែរហ្នឹងខ្មែរយើងច្រើនសំដៅទៅលើភ្លេងការហ្នឹងគេហៅភ្លេងខ្មែរដល់ពេលភ្លេងសៀមនេះយើងច្រើនហៅភ្លេងសៀមប៉ុន្តែពិតកុំនាំនេះហៅភ្លេងសៀមហៅភ្លេងពិនពៀតអីចឹងទៅណាឬភ្លេងខ្មែរអញ្ចឹងទៅវាមិនខុសដែរភាកច្រើនយើងចូលចិត្តចេះនាំគ្នាទៅហៅឈ្មោះគេទៅទាំងអស់ហ្នឹងអូម៉ាដូចសម្លមួយនោះឯងខំប្រឹងផ្សំគ្រឿងខំប្រឹងរបន្លែខំប្រឹងស្លដុតដៃដុតជើងតាំងពីព្រឹកដល់ថ្ងៃដល់ពេលស្លឆ្អិនចេញមួយឆ្នាំងមកជូរយួនបាទហ្នឹងហើយតើអត់ស្គាល់ខ្លួនយើងតើអត់ចេះស្រឡាញ់ខ្លួនយើងឲ្យអ្នកណាមកស្រឡាញ់ខ្លួនយើងដោយម្នាក់ម្នាក់មាត់ចេះថាស្រឡាញ់ជាតិណាស់ស្រឡាញ់សាសនាណាស់ប្រពៃណីវប្បធម៌អរិយធម៌ប៉ុន្តែពេលកូនឯងកើតឡើងប្រាច់អត់ទាន់ចេះនិយាយខ្មែរផងអ្នកអំពេញបញ្ជូនកូនឲ្យទៅរៀនភាសាគេបាត់អ្នកផ្សារឲ្យតែកូនកើតមកចេះនិយាយតិចតិចគឺរុញកូនទៅភាសាបរទេសបាត់ទៅរៀនចិនរៀនអង់គ្លេសរៀនបារាំងរៀនអីណានោះហ្នឹងហើយមាត់ចេះថាស្រឡាញ់ជាតិស្រឡាញ់សាសនាប៉ុន្តែពេលរស់នៅរាល់ថ្ងៃយើងអត់ចូលចិត្តឲ្យតម្លៃអ្វីដែលជារបស់យើងដោយវប្បធម៌ប្រពៃណីអីចេះថាស្រឡាញ់ប៉ុន្តែពេលទៅវត្តទៅអីលែងចង់ស្លៀកហូលស្លៀកប្រមួងក្មេងឥឡូវលេងតែកបយលេងតែអាវយឺតបើជ្រុលតែទិញកណាត់ហូលប្រមួងមកដែរប៉ុនកណាត់ហ្នឹង5ម៉ែត្រដល់ពេលយកមកស្លៀកនៅសល់តែ2ទឹកឯងវាជាពីមុខខ្លះទៅជាពីក្រោយខ្លះទៅជាពីលើនេះធ្លាក់មកដល់ផ្សិតបន្តិចទៅអាផ្សិតហ្នឹងជាឡើងមកលើតិចមកជាអាពីហើយអាពីក្រោយនេះអស់លីងសល់ខ្សែ2ទេអឺសំចៃអឺបើចេះតែសំដូចញោមនោះអស់អាលីងវប្បធម៌ក៏អស់លោកក៏លែងមានលោកបួសទៀតចុះបើស្លៀកអញ្ចឹងអញ្ចឹងមកសឹកអស់ឆ្លាតអឺហ្នឹងអញ្ចឹងបានពាក្យមួយគេថាអ្នកស្រែមួយទឹកផ្លាស់កាម៉ាអ្នកជាការមួយទឹកផ្លាស់សរងហើយដល់អ្នកទីក្រុងវាសបោពេកងូតទឹកអីស៊ីវិលបងអូហ្នឹងហើយដល់ពេលសបោពេកទៅអឺបានណាមកនិយាយរឿងធរយើងនេះបច្ច័យ4ណាមកគិតមិញហ្នឹងឃើញបើយើងធ្វើបច្ច័យ4អញ្ចឹងអាចយកអាបច្ច័យ4ហ្នឹងមកប្រៀបជាមួយនឹងផ្លូវធរនៃជីវិតយើងរស់នៅប្រចាំថ្ងៃបានបច្ច័យយៈប្រែមកទៅគ្រឿងអាស្រ័យចតុ4យើងម្នាក់ម្នាក់ហ្នឹងរស់នៅសុខស្រួលទៅបានអាចញ៉ាំងជីវិតិន្ទ្រីហ្នឹងឲ្យប្រព្រឹត្តទៅបានព្រោះបច្ច័យ4ហ្នឹងទាំងញោមក្តីទាំងអាត្មាជាបព្វជិតនឹងក្តីគឺម្នាក់ម្នាក់ទាំងមនុស្សទាំងសត្វនោះគឺអត់អាចអ្នកណាមួយរស់ឆ្ងាយពីបច្ច័យ4បានទេចឹងមកយកមកប្រៀបនឹងផ្លូវធម៌ដូចគ្នាមនុស្សយើងម្នាក់ម្នាក់បើរស់នៅចង់បានពូជាមនុស្សកើតឡើងម្ដងទៀតក៏មនុស្សហ្នឹងអត់អាចរស់ឆ្ងាយពីធម៌ទាំងឡាយ4ដែរហើយបើយើងចង់រួចផុតចាកទុក្ខទៀតក៏ត្រូវទីពឹងធម៌ទាំងឡាយ4ហ្នឹងដូចគ្នាតើធម៌អីខ្លះញោមយើងរស់នៅសុខស្រួលអាចញ៉ាំងជីវិតិន្ទ្រីទៅបានអាចធ្វើឲ្យកាយយើងវាត្រជាក់ទៅបានអាចធ្វើឲ្យកាយយើងនឹងវាមានពណ៌សម្បុរស្អាតទៅបានអាចធ្វើឲ្យកាយយើងនឹងវានៅសនុកបានបើតើមានខោអាវសពុតស្លៀកក្របដណ្ដប់បានរូបរាងកាយយើងវាស្អាតមែនទេញោម អឺបានវាសបានសាច់នឹងមើលទៅវាសមរុំវាមានពណ៌សម្បោរនឹងគួរជាទីស្រឡាញ់បើនិយាយថាកណាក្របនោះក្របតាំងពីនៅក្មេងរហូតដល់ឥឡូវ80នៅតែខ្មៅដូចគុណអាហ្នឹងមិនមែនមកពីក្របទេមកពីពូជពូជហើយញោមសួរតាពូជអីមិនមែនពូជឪពុកយើងទេកុំតែចោតឪពុកចោតម្ដាយអាសែនហ្នឹងរឿងមួយប៉ុន្តែអាពូជមួយទៀតនោះគឺពូជកម្មអ្នកខ្លះថាមកពីពូចម្ដាយពូជឪពុកអត់ត្រូវទេហើយចុះអាខ្លះលេងម៉ែសឪសហើយកូន3នាក់សស្គុះស្រាប់អាមួយមកក្រោយគេខ្មៅព្រីកចុះអាហ្នឹងមិនបានមិនព្រមកាត់តាមពូជឪពូជម៉ែបើឪសម៉ែសមិនវាខ្មៅមកទៅវាអាហ្នឹងគេហៅថាពូជកម្មអញ្ចឹងអ្នកណាមកខ្មៅខ្មៅឥឡូវហ្នឹងដោយសារពីមុនមកឯងចូលចិត្តខឹងច្រើនចឹងកុំនាំគ្នាខឹងហើយយាយណាតែណាខឹងច្រើនកើតមកខ្មៅព្រីកមកព្រោះវាដុតដុតអាចិត្តខ្លួនយើងឲ្យវាក្តៅតាំងពីឥឡូវហ្នឹងហើយដល់ពេលស្លាប់ទៅកើតមកម្ដងទៀតខ្មៅព្រីកបើថាចឹងយាយណាខ្មៅខ្មៅខឹងលោកងាប់គ្រាន់តែទីហោទេហើយមកមិញហ្នឹងឃើញល្អណាម្នាក់ម្នាក់គេចេះនាំគ្នាគារវៈចំពោះសង្ឃរតនៈហ្នឹងមិនមែនតែអាត្មាទេយើងធ្វើចឹងល្អណាស់ប្រសងទូទៅប្រសងនៅវត្តយើងចិត្តនេះក្តីប្រសងមកពីណាក៏ដោយពេលដែលលោកមុនមកដល់រោងបុណ្យនឹងយើងនាំគ្នាចេះគារវៈចឹងហើយណែមិញនាំគ្នាប្រគេនសិតតែផ្កាស្រស់ចឹងយាយយាយទាំងអស់គ្នានឹងកើតទៅជាតិក្រោយបានប្តីក្មេងទាំងអស់អនុមោទនាអឺអ្នកណាប្រគេនផ្កាស្រស់កើតមកបានប្តីក្មេងស្អាតស្អាតហើយតិចតណាណាប្រគេនផ្កាស្វិតសពូនដឹងតែបានប្តីចាស់ហើយអូហេអមិតទេតាបានណាគេបានតាជួជួហើយតាជួជួក្មេងអីចាស់ហើយស្អាតទេអាក្រក់ញោមហើយបើចាស់គេអស់គេគ្រប់គ្នាណាញោមចាស់ដូចតាអាចារ្យអីនេះស្អាតបើចាស់តាជួជួនោះវាអន់ជាងសัตว์ទៅទៀតនោះមកទោសកុំថាឲ្យគាត់ចឹងមកពីអមិតទេតាអ្នកថាទេអាត្មាថាតាមអមិតទេតាទេអមិតទេតាពេលម្ដាយលើកតាជួជួឲ្យនាងអមិតទេតាអមិតទេតារៀបរាប់ថាម៉េចខ្លះពេលម្ដាយសួរណាអោកូនស្រីមាសម្ដាយម្ដាយបានចាយលុយតាជួជក់នេះអស់ហើយ2000កហបណៈដែលគាត់យកមកស្ញើម្ដាយនិងឪពុកឥឡូវម្ដាយឪពុកនេះចាយអស់ទៅវាមិនបានអីសងគាត់វិញឥឡូវម្ដាយសុំលើកកូនទុកដាក់ឲ្យទៅតាហ្នឹងព្រោះម្ដាយចាយប្រាក់គាត់អស់នេះតាជួជក់ឆ្លាតហើយញោមដើរសុំទៀនគេមកបាន2000យកទៅផ្ញើម្ដាយឪពុកនាងអមិតទេតាព្រោះចិត្តហ្នឹងស្រឡាញ់នាងហ្នឹងហើយដឹងតែម្ដាយឪពុកនាងអមិតទេតាតាថ្ងៃណាមួយចាយទ្របអញអស់អញមកទាវិញអត់មានអីសងច្បាស់ជាលើកូនឲ្យហើយដល់គាត់គិតចឹងគាត់ទៅសុំទៀនគេបានគាត់មកផ្ញើមែនដល់ផ្ញើដឹងតែយាយនឹងចាយអស់គាត់មកទាលុយយាយនឹងអត់មានមិនលើកូនកំមុំឲ្យហើយដល់លើកូនកំមុំទៅនាងអមិតទេតារៀបរាប់ថាម៉េចអោម្ដាយឲ្យម្ដាយម្ដាយទុកដាក់កូនឲ្យទៅឆ្កែទៅឆ្មាក៏កូនមិនថាតែមិនគួរណាម៉ែលើកឲ្យអាតានឹងសោះបងហ្នឹងហ่ะចឹងមានន័យតាតាជូជក់វាអន់ជាងឆ្កែយើងឆ្មាទៅទៀតវាអាក្រក់ព្រោះភ្នែកនឹងក៏ខោងចូលទៅក្នុងទៅនិយាយពីតសៃនឹងឡើងលើក្បាលលើថ្ងាសលើដៃលើជើងតសៃដូចពួរណាថាវាអាក្រក់នោះអាក្រក់ហើយខ្នងកោងតបៅកមីកមួបងអាក្រក់ណាយាយហើយកូនជំនាន់ដើមណាតាម៉ែលើកទៅអ្នកណាទៅអ្នកហ្នឹងហើយអត់មានហ៊ានតម្ដាយតឪពុកទេក៏ទៅតាមតាជួជក់តាជួជក់នោះនិយាយពីដឹកដៃតអញញឹមស្ញេញអត់ដាក់ថ្មិញទេហ្នឹងអាបានប្រពន្ធក្មេងហ៎សบายចិត្តណាស់ហ្នឹងហើយអាហ្នឹងក៏វិនិច្ឆ័យដែរហើយញោមស្ដាប់ព្រះអង្គសូត្ររាល់ពេលភ្ជុំបិណ្ឌកាន់បិណ្ឌហ្នឹងគេហាមប្តីចាស់កុំយកប្រពន្ធក្មេងអាប្តីចាស់ហ្នឹងកុំនាំគ្នាទៅត្រេកត្រអាលនឹងប្រពន្ធក្មេងហើយអាក្មេងហ្នឹងវាមិនហិចយាយបើគេមកយកក្មេងហ្នឹងយាយយាយមិនដឹងទេតតាតាបាទដឹងតាអាត្មាហ្នឹងក៏មិនដឹងដែរអញ្ចឹងវានាំឲ្យវិនិច្ឆ័យអាចាស់ឲ្យទៅយកប្រពន្ធក្មេងនោះបាទតាជូជក់មានអីនាំឲ្យវិនិច្ឆ័យគាត់វាអត់មានទ្រព្យមានសម្បត្តិអីដែលគេធ្វើឲ្យគេចាំគុំរកវិធីសម្លាប់ដើម្បីបានទ្រព្យបានប្តីថ្មីអីណានិយាយអានិសងផ្កាបន្តិចយាយណាហើយចាំមើលនាងហ្នឹងពីមុនមកធ្វើស្អីដែរបានតែបានប្តីតាជួជក់ណាដល់អញ្ចឹងទៅយាយទៅតាមតាជួជក់ហ្នឹងយាយពីយំរៀបរាប់តាមផ្លូវហ្នឹងមកហិចមកហេតតាមផ្លូវហ្នឹងយំរហូតដែលតាជួជក់ហ្នឹងចេះច្រៀងលងលោមដាក់មកបត់ឥឡូវបងតាជួជក់ហ្នឹងចេះច្រៀងលួមលោមហ្នឹងតាមដងផ្លូវហ្នឹងព្រឹកព្រៃសัตว์អីសัตว์អីយំមកលួងអមិតទេតាហើយតាជួជក់នេះមិនមែនមនុស្សល្អទេណាតាជួជក់នេះមិនមែនមនុស្សល្អទេ មិនចង់បានតែនាងអមិតធីតាទេប្រពន្ធ3នាក់ក្មេងៗនៅនោះមានស្រាប់ទៀតអាក្រក់អញ្ចឹងហើយប៉ុន្តែនិយាយពីសបោហើយតែនាងអមិតធីតាទៅក្រោយនោះគេវាយគេធ្វើបាបចង់ងាប់អញ្ចឹងគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងបានណាហេតុអីបានតែនាងអមិតធីតាបានតាជូជក់ធ្វើប្តីដោយសារកាលពីអតីតជាតិនាងហ្នឹងចេះពេលមួយព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គទ្រង់បរិនិព្វានទៅហើយបរិស័ទទាំងអស់ដល់ពេលវិសាខបូជាមគ្គបូជាហ្នឹងគេនាំយកផ្កាវីរជាតិគឺផ្កាស្រស់ហ្នឹងយកទៅបូជាគុណព្រះសម្មាសម្ពុទ្ធក្នុងការរលឹកគុណរបស់ព្រះសម្មាសម្ពុទ្ធហើយដល់ឃើញគេហែកាន់ផ្កាទៅទីសក្ការៈបូជាកន្លែងព្រះគ្រប់គ្នាអាឯងនេះមកពីស្រែវិញបញ្ញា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 រត់ឡើងលើផ្ទះមិនដឹងស្លៀកពាក់ក៏មិនចង់ទាន់ឆាប់បានហែទៅចូលរួមគេនោះដល់វាអត់មានផ្កាស្រស់កាន់គេទៅទិញផ្សារក៏ទៅទិញមិនទាន់ទៅរកឯណាក៏រកមិនទាន់លេខលេខលេខកាត់ឃើញអាផ្កាមកអមដែលខ្លួនឯងដកយកមកពយួរចោលទុកក្រិនស្លមកជូរហ្នឹងយាយហ្នឹងអាក្រៀមផ្អេសហ្នឹងប្រហែលខែយកមកចងទុកធម្មតាញោមញោមអ្នកដមអមយកមកចងទុកដឹងហើយមិនតិចខែអីអញផ្កាដែរទៅកាន់អាផ្កាមកអមស្វិតក្រៀមហ្នឹងយកទៅបូជាគុណព្រះទៅបានតាឯងបានប្តីមកអត់ជាតិអញ្ចឹងដែរមើលណាវត្តស្វិតហើយខ្នងកោងហើយតសៃពួរអឺប្រយ័ត្នយាយណាអឺចឹងយកផ្កាថ្វាយព្រះប្រគេនលោកអីដាក់អាស្រស់ស្រស់ដូចមិញបានប្តីក្មេងញញឹមសំទាំងអស់គ្នាអនុមោទនាហើយអាណាបាក់កបាក់អីហ្នឹងកុំយកប្រគេនលោកប្រយ័ត្នវាតុនអញ្ចឹងណាអើវាដៃជើងវាតុនអញ្ចឹងយកមកវាផ្កាហ្នឹងវាពេញលក្ខណៈឲ្យវាស្អាតមកម៉ាចេះនិយាយលេងប៉ះរឿងហ្នឹងមែនណានាងអមិតធីតាហ្នឹងដោយសារថ្វាយផ្កាមកអមក្រៀមហ្នឹងបានតែខ្លួនឯងត្រូវបានតាជួយជក់ហ្នឹងដល់ទៅពេលក្រោយមកនាងយកផ្កាស្រស់ទៅបូជាវិញម្ដងទៀតពេលវិសាក្រោយមកទៀតនាងបានយកផ្កាស្រស់ទៅម្ដងទៀតទៅបូជាលើកទី2បានតាជូជក់នឹងស្លាប់ទៅនាងអមិតធីតាបានប្តីក្រោយញោមមកយាយទៅពីស្អាតនោះស្អាតអស់ទោះអូស្អាតណាស់គ្មានអាណាស្អាតដល់ប្តីក្រោយនាងអមិតធីតាអស់ពីតាជូជក់ទៅគឺនាងអមិតធីតាបានប្តីស្អាតណាស់ហ្នឹងប្តីក្មេងស្អាតស្អាតស្អាតមែនទែនអូនៅរអ្នកស្អាតដូចប្តីក្រោយនាងហ្នឹងវាមិនឃើញសោះអូហ្នឹងអាដោយសារយកផ្កាស្រស់ទៅថ្វាយព្រះលើកទី2ណាបានដូរពីតាជូជក់មកបានប្តីក្រោយហ្នឹងប្តីក្មេងស្អាតបើថាអញ្ចឹងទៅម្នាក់ម្នាក់គេគុំទុកក្នុងចិត្តណាអញទៅវិញដឹងអាខ្ទេចហើយផ្កានោមផ្កាអីបេះខ្ទេចយកទៅថ្វាយព្រះនៅក្តាប់ឡើងអត់តាន់គ្រាន់តែចេញផ្កាយាយយាយបេះថ្វាយព្រះអស់ចង់បានប្តីក្មេងហ៎ញោមយាយអ្នកកំពុងឆ្នាំងអឺកណាមែនឃើញទេតាតាចឹងអត់មានយកប្តីចាយមួយម្នាក់ម្នាក់សាបត្នាប្តីក្មេងទាំងអស់ចឹងសរុបមកអានិសង្សផ្កានឹងចឹងបាទអាត្មានឹកឃើញរឿងហ្នឹងឯងមិញបាទលើកម៉ាត់នឹកឃើញរឿងញាតិញោមចេះនាំគ្នាគេរវៈចំពោះព្រះសង្ឃអីអញ្ចឹងមើលទៅគួរជាទីជ្រះថ្លាណាស់ល្អហើយលើកទឹកចិត្តញាតិញោមបំពេញសេចក្តីគេរវៈហ្នឹងចំពោះឧត្តមភេទហ្នឹងទូទៅមិនមែនតែអាត្មាទេឲ្យតអ្នកមានគុណធម៌យើងនាំគ្នាគោរពបូជាទៅចម្រើនទៅនៅសេចក្តីល្អហើយជាគំរូមួយដ៏ល្អសម្រាប់កូនចៅយើងក្រោយក្រោយអស់ពីញាតិញោមចាស់ចាស់ទៅនៅកូនយើងចៅយើងគាត់ប្រតិបត្តិនៅទំនៀមទម្លាប់ល្អល្អសម្រាប់យើងតពីយើងឧបមាដូចយើងរស់នៅជាមួយកូនអញ្ចឹងហ៎យាយពាក្យប្រចាំថ្ងៃហ្នឹងកុំនាំគ្នាប្រើពាក្យអសុរោះដាក់កូនជេមឹងអាហែងអញមីចោលហ្នឹងកុំកាលណាអស់ពីយើងទៅអាកូនហ្នឹងវាទម្លាប់តមាត់អាក្រក់ដាក់កូនក្រោយមកដូចយើងអញ្ចឹងអញ្ចឹងបានជាអាទម្លាប់ហ្នឹងសំខាន់ណាស់តទុកដល់កូនដល់ចៅនេះជាគំរូឲ្យកូនមើលហ្នឹងហើយមួយយ៉ាងយើងនេះវាជាព្រះចឹងរៀននិយាយពាក្យព្រោះព្រោះដាក់កូនដាក់ចៅនឹងខឹងប៉ុណ្ណាក៏ដោយនិយាយឲ្យព្រោះព្រោះទៅដូចញាតិញោមធ្លាប់ស្ដាប់អាត្មាញោមប្រុសអាត្មាបើគាត់ខឹងកូនគាត់ជេរកូនថាម៉េចនិយាយអ្នកស្ដាប់ថោះញោមមកគាត់ជេរកូនថាម៉េចមកធ្លាប់ទេបើគាត់ខឹងតិចតិចអាចចម្រើនមីចម្រើនហើយបើខឹងមកជុំមកជុំអាពាក់កដាលហ្នឹងអាចោត្រូវឆ្នោតមីចោត្រូវឆ្នោតបាទហើយបើថាខឹងអស់លេខអាខឹងខ្លាំងមែនតើណាអាចោចោស្រុកមីចោចោស្រុកប៉ុន្តែពាក្យគាត់មានន័យញោមអាចចម្រើនមីចម្រើនដូចឲ្យពោអញ្ចឹងមែនទេយេងមានអីអាក្រក់ហើយដល់អាចោត្រូវឆ្នោតកូនសម័យហ្នឹងចូលចិត្តចាក់ឆ្នោតបានឲ្យជេរមួយថ្ងៃ5ដងរត់តែសบายចិត្តប៉ិនចុងក្រោយប្រាប់ផងលេខប្រមាណហើយបើជេរអាចោចោស្រុកហ្នឹងស្ដាប់មួយផ្លែតដូចអាក្រក់ប៉ិនដល់គាត់បកស្រាយមកធូ អាត្មាសួរមិនឲ្យញោមឯងគឺចូលចិត្តជេរកូនអាចោចោស្រុកហ្នឹងម៉េចអេអេលោកកូនគិតមើលខាងកាលនៅតូចងាឡើងផ្លែចកេះផ្លែស្មាអស់ហើយនាំគ្នាតែឪចេញទៅណាងាទៅតាមគ្រប់គ្នាតាមឪគ្រប់គ្នាហើយដល់តែធំធំអស់ទៅម្នាក់ម្នាក់បែកទៅឆ្វេងទៅស្រាំគ្មានអាណាមួយនឹកឪនឹកម៉ែហើយចឹងកណាថាអាចោចោស្រុកហ្នឹងវាមិនត្រូវបើមួយឆ្នាំបានមកអើតកណាម្ដងហ្នឹងត្រូវរបស់គាត់ឃើញទេញោមយើងគ្រប់គ្នាជេរកូនអីជេរព្រោះតិចណាញោមយើងអ្នកធរហ្នឹងណាអឺអាចចម្រើនមិនចម្រើនអីចឹងទៅហើយលេងសិតអាស្អីស្អីអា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 ស្អីហ្នឹងហើយងាប់ហើយចឹងទុកគំរូមិនល្អឲ្យកូនចឹងអាមាត់មនុស្សយើងហ្នឹងវាពិបាកចឹងណាយាយហើយចឹងយើងនាំគ្នានិយាយតែពាក្យល្អល្អទុកគំរូឲ្យកូនចៅហើយទំលៀមទម្លាប់ដូចមិញនេះអាត្មាសរសើរល្អវាជាគំរូល្អសម្រាប់កូនចៅយើងជំនាន់ជំនាន់ក្រោយទៀតឥឡូវរឿងហ្នឹងនិយាយប៉ុណ្ណឹងនិយាយរឿងបច្ច័យ4យើងនេះបើប្រៀបនឹងធម៌ទាំងឡាយ4ដែលយើងម្នាក់ម្នាក់អត់អាចខ្វះបានហ្នឹងគឺឧទាហរណ៍ដូចជ័យវរៈជ័យវរៈហ្នឹងសំដៅដល់ខ្លួនយើងរស់នៅអាចបិទបាំងរបោមមូសខ្យល់កម្ដៅថ្ងៃការពារខ្លួនយើងឲ្យបាននៅសេចក្តីសុខក្របសង្កត់ខ្លួនយើងឲ្យបាននៅសេចក្តីសុខឲ្យល្អទៅបានដោយសារមានសពុតអាវស្លៀកពាក់យ៉ាងណាមិញខ្លួនយើងដើម្បីឲ្យកាយឲ្យវាចាឲ្យចិត្តប្រព្រឹត្តទៅក្នុងសេចក្តីល្អក៏ត្រូវមានអីក្របដណ្ដប់ដែរញោមមានអីក្របដណ្ដប់ហេអត់ទេបាទអាហ្នឹងសម្រាប់តែស្បែកខាងក្រៅទេខោអាវស្លៀកពាក់មកនិយាយមិញហ្នឹងចឹងដើម្បីឲ្យកាយល្អវាចាល្អចិត្តល្អជ័យវរៈហ្នឹងស្មើឲ្យសីលៈអ្នកណាមានសិលសម្រាប់ហាត់ពុតលត់ដំអប់រំកាយវាចាចិត្តគឺអ្នកហ្នឹងកាយវាចាចិត្តអ្នកហ្នឹងល្អចឹងជ័យវរៈស្មើឲ្យសិលឧទាហរណ៍ចឹងមកប្រៀបធៀបផ្លូវធម៌ជ័យវរៈឧទាហរណ៍ស្មើដូចសិលចឹងព្រោះយើងមានសពុតអាវស្លៀកពាក់អាចធ្វើឲ្យខ្លួនយើងវាល្អអាចធ្វើឲ្យសាច់ស្បែកយើងល្អអាចធ្វើឲ្យយើងបានសេចក្តីសុខយ៉ាងណាមិញមនុស្សម្នាក់ម្នាក់ដើម្បីឲ្យកាយហ្នឹងវាទៅជាកាយសុចរិតដើម្បីឲ្យវិច័យមាត់យើងហ្នឹងវាទៅជាវិច័យសុចរិតដើម្បីឲ្យចិត្តយើងគិតទៅរឿងល្អបានវាតលអាហ្នឹងមានសិលសម្រាប់ហាត់ពុតលត់ដំសិលហ្នឹងសម្រាប់ទូមានយើងបានដល់វិន័យសម្រាប់ទូមានកាយវាចាយើងឲ្យមានរបៀបរៀបរយអ្នកណាមានសិលញោមពិចារណាមើលកាយកម្ម3បានដល់អីខ្លះបាណាអតនីកាមេឃើញទេចឹងអ្នកណាមានសិលគឺជំរះកាយខ្លួនឯងឲ្យស្អាតមួយហើយដល់អ្នកណាមានសិលជំរះមាត់ឲ្យស្អាតមួយទៀតមុសាវាទបិសនវាចាព្រោះសវាចាសម្ភៈបលាបវិជ័យកម្ម4ឃើញទេចឹងអ្នកណាមានសិលអាចធ្វើឲ្យកាយខ្លួនឯងស្អាតមួយកាយនឹងលែងប្រឡាក់ដោយសេចក្តីអាក្រក់លែងកាប់បាញ់បោះឆ្លោះទាស់តែងខ្វែងកំណិតណាលែងលួចលែងឆក់លែងប្លន់ប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដទៃដោយសារកាយនឹងវាមានសិលឃើញទេកាយនឹងល្អមួយអវិជ័យយើងអ្នកមានសិលមាត់នឹងលែងនិយាយកុហកលែងភូតផលលែងញុះញង់លែងចាក់ដោតលែងនិយាយពាក្យរយរាយអត់ប្រយោជន៍ចឹងមាត់យើងកាលណាមានសិលនាំឲ្យវិជ័យយើងស្អាតមួយទៀតឃើញទេចិត្តយើងដើម្បីឲ្យលះទៅនៅអភិជាជាបាតៈទៅបានអាចចិត្តយើងនឹងក៏ត្រូវមានវិន័យឃុំក្រងណាមានសិលសម្រាប់អត់សង្កត់សង្រួមចិត្តយើងឲ្យបរិសុទ្ធទៅបានតកាយណាកាយបរិសុទ្ធវាចាបរិសុទ្ធចិត្តបរិសុទ្ធហើយនាំឲ្យយើងចម្រើនទៅនៅសេចក្តីសុខចឹងបានអាត្មាតាជ័យវរៈគ្រឿងក្របដណ្ដប់បីដូចយើងមានសិលសម្រាប់ក្របដណ្ដប់ខ្លួនយើងដើម្បីទៅកាន់លោកខាងមុខដូចគ្នានិយាយឲ្យងាយស្ដាប់ជ័យវរៈនាំឲ្យយើងបានសេចក្តីសុខបច្ចុប្បន្នសិលនាំឲ្យយើងបានសុខនៅលោកខាងមុខស្ដាប់តើនេះញោមដល់ទី2បណ្ណបាតបណ្ណបាតសម្រាប់ធ្វើឲ្យខ្លួនយើងមានកម្លាំងមានរូបរាងកាយនឹងស្រស់បោះបើអ្នកណាម្នាក់ម្នាក់រស់នៅហូបចូលតែទឹកអត់មានអាហារចូលខ្លួនស្អាតទេយាយស្អាតទេសាច់នឹងស្អាតទេអត់ស្អាតទេស្លេកស្លេកហើយបើចូលតែទឹកអត់មានបាយចូលខ្លួនតើមានកម្លាំងទេញោមមានកម្លាំងទេអត់ទេបើអញ្ចឹងដើម្បីឲ្យមានកម្លាំងមាំមួនក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងការញ៉ាំងជីវតិន្ទ្រីនឹងឲ្យប្រព្រឹត្តទៅបានប្រចាំថ្ងៃវាតតែមានអាហារចូលខ្លួនទើបយើងនឹងរស់នៅមានសេចក្តីសុខអាចញ៉ាំងជីវតិន្ទ្រីនឹងឲ្យប្រព្រឹត្តទៅបានយ៉ាងណាមិញបណ្ណបាតនេះឧបមាទៅផ្លូវលោកខាងមុខបានដល់ទានអ្នកហើយនឹងចាកៈអ្នកណាមានទានអ្នកណានឹងឈ្មោះតែមានបាយហូបរហូតមិនចេះខ្វះអ្នកណាមានចាកៈលះទៅនៅមច្ឆរិយៈគឺសេចក្តីកំណាញ់អ្នកនឹងឈ្មោះតែមានពូជកប់ទុក សម្រាប់ទៅលោកខាងមុខចឹងបណ្ឌបាតដែលយើងហូបបើឧបមាទៅផ្លូវធម៌បានដល់ទានអ្នកនឹងចាកៈហើយញោមស្ដាប់ហើយពិចារណាមើលតើវាត្រឹមត្រូវដោយអាត្មារៀបរាប់នឹងអត់អាត្មាទឹមតសេវិភាគឧទាហរណ៍មិញហ្នឹងព្រោះឃើញបនបច្ច័យ4នោះវាដដែលច្រើនពេកប្រៀបមកផ្លូវធម៌ណាចឹងបច្ច័យ4បច្ចុប្បន្នយើងរស់នៅអាស្រ័យដោយសារបាយទឹកនំចំណីត្រីសាច់និងសម្រាប់សេចក្តីសុខដែលយើងញ៉ាំងរស់ការរស់នៅនឹងបច្ចុប្បន្នដល់ពេលទៅលោកខាងមុខយើងលែងទីពឹងអាបាយឥឡូវនឹងទៀតហ៎វាត្រូវការពូជសម្រាប់យើងហូបទៅមុខទៀតបើអញ្ចឹងបណ្ឌបាតនឹងអ្នកណាដាំពូជទី1ទានអ្នកទី2ចាកៈឲ្យតណាមានអាពីរហ្នឹងដឹងអាទៅមុខលែងខ្វះបាយហើយទាំងអស់គ្នាណាញោមអនុមោទនាអឺយើងអ្នកខ្លះនៅខ្វះទេណាញោមបច្ចុប្បន្នហ្នឹងអ្នកខ្លះនៅខ្វះហើយបើសម័យព្រះផងអ្នកខ្វះខ្វះជាងយើងទៀតញោមដល់ថ្នាក់រកបាយហូបអត់បានក្រក្រសម័យព្រះមានច្រើនណាស់ដោយនាងទុរគតតេតាអីអាត្មាធ្លាប់ទេឲ្យញោមស្ដាប់នឹងដើរសុំទានគេ3ថ្ងៃគេអត់ដាក់បាយឲ្យក៏មានដែរដោយសារនាងហ្នឹងកាលពីមានទ្របមើងងាយគេដល់ពេលធ្លាក់ខ្លួនក្រទៅសុំគេគេអត់ដាក់ឲ្យដែរហើយដោយពីអ្នកប្តីប្រពន្ធអីរឿងខោសុកមានេះយាយប៉ិនមុននឹងកើតខោសុកមាហ្នឹងប្រវត្តិដបងឡើយហ្នឹងគឺក្រុងហ្នឹងកើតទុរផឹកដល់កើតទុរផឹកទៅពីអ្នកប្តីប្រពន្ធហើយនឹងកូនខ្ចីមួយទៅមកប្រសពថ្មីថ្មីហ្នឹងនាំគ្នាជំលះខ្លួនចេញពីក្រុងហ្នឹងទៅក្រុងគេផ្សេងនេះវាដាច់បាយដល់ថ្នាក់ជំលះចេញពីផ្ទះខ្លួនឯងទៅស្រុកខណ្ឌគេផ្សេងដើម្បីរកការងារចិញ្ចឹមជីវិតដើម្បីរកអង្គស្រកកាពះណាញោមវាក្រដល់ប៉ុណ្ណឹងណាសម័យព្រះអ្នកក្រក្រមែនទែនប៉ុន្តែរឿងហ្នឹងវែងណាស់យាយអើយខោសុកមាហ្នឹងគាត់តែស្លាប់កោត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 ស្លាប់កែរំដងប្រមាណជាតិទេបើទេនោះប្រហែលជាមួយថ្ងៃពេញទេអត់ចប់ទៀតទេអាត្មាធ្លាប់ទេខ្សែអាតនឹងចប់មួយសាហើយបើក្រាន់ប៉ិនក្រាន់ចង់បញ្ជាក់ញោមថាខោសុកមាកាជាតិហ្នឹងនៅជាប្តីប្រពន្ធពីរនាក់ហ្នឹងដល់ក្រុងខ្លួនឯងវាដាច់បាយដាច់ទឹកមិនត្រូវរត់ទៅក្រុងគេផ្សេងជំលះខ្លួននឹងដើម្បីទៅរកការងារធ្វើរកអាហារហូបហើយដល់ដើរកាត់ព្រៃកាត់ភ្នំយូរថ្ងៃទៅយាយវាដាច់បាយដាច់ទឹកនោះហើយអាកូនខ្ចីនោះប្រពន្ធកាន់លែងរួចទៅមិនផ្លាស់ប្ដូរឲ្យប្តីកាន់រឿងវែងបើម៉ានិយាយកាត់កាត់ម៉ាត់ឲ្យយល់ដល់ពេលផ្លាស់ប្ដូរឲ្យប្តីកាន់ប្តីនេះវាអស់កម្លាំងដែរទុកកូននឹងចោលម្ដងជា2ដង3ដងអឺទុកកូននឹងចោលរហូតហ្នឹងអាទុកកូននឹងចោលរហូតដល់លើកទី3កូននឹងស្លាប់ដល់ស្លាប់ទៅប្រពន្ធនេះប្រយមស្រាយកូននិយាយកាត់សេចក្តីនៃរូតមកដល់ទៅដល់ផ្ទះសេដ្ឋីមួយដើររាប់ថ្ងៃតម្រាំដល់ផ្ទះសេដ្ឋីទៅដល់ផ្ទះសេដ្ឋីហ្នឹងសេដ្ឋីកំពុងតែឲ្យបាយឆ្កែកូនចៅសេដ្ឋីហ្នឹងកំពុងឲ្យបាយឆ្កែហើយឆ្កែសេដ្ឋីហ្នឹងស៊ីសត្វតាភាជមាសគ្រាន់តែចានបាយឆ្កែដាក់សាចានមាសហើយអាគាត់នេះគ្រាន់តែដល់ឃើញឆ្កែពងស៊ីបាយរត់ស្ទុះទៅដដើមបាយឆ្កែយកមកហូបណែអាត្មាចង់បញ្ជាក់ត្រង់ហ្នឹងទេថាវាក្រដល់ថ្នាក់ទៅដដើមបាយឆ្កែនោះក្រណាស់សម័យព្រះហ្នឹងចឹងមានន័យតែមនុស្សម្នាក់ម្នាក់ដើម្បីកុំឲ្យវាពូជក្រដាច់បាយដាច់ទឹកនឹងវាកើតសម្រាប់ទៅលោកខាងមុខវាតល់តែយើងទាំងអស់គ្នាហ្នឹងមានទានមានចាកៈរៀនលះឲ្យទៅជាទានដាំពូជនឹងទុកសម្រាប់យើងទៅមុខទៀតយើងលែងខ្វះបាទលែងខ្វះហើយដល់គាត់ហ្នឹងទៅដដើមបាយឆ្កែអាឆ្កែវាមិនព្រុសហើយដល់ព្រុសទៅសេដ្ឋីឆ្ងល់មិនសួរគឺអាបាវអ្នកបំរើជំនាន់ហ្នឹងគេហៅតែអាបាវឯងអាបាវឯងចុះទៅមើលឆ្កែអញក៏ព្រុសអីព្រុសម្លេះដល់ចុះទៅមើលមានរឿងអីបាទមើលអាគាត់នេះពងតែដើមបាយឆ្កែឯនេះស្ទុតរុះមកប្រាប់សេដ្ឋីវិញលោកសេដ្ឋីហើយមិនដឹងមានបរោះមកពីណាពីរអ្នកប្តីប្រពន្ធស្គមសោះស្បែកអីចឹងចុះបើដើរដាច់បាយដាច់ទឹកកាត់ព្រៃកាត់ភ្នំប្រហែលថ្ងៃហើយស្គមសោះដល់ស្បែកអីចឹងលោកសេដ្ឋីឲ្យមកទៅដើមបាយឆ្កែសេដ្ឋីបានតែគ្នាព្រូហ្នឹងព្រោះគាត់ហ្នឹងមកទៅដើមបាយឆ្កែលោកសេដ្ឋីហ្នឹងហ่ะគ្រាន់តែលើចឹងសេដ្ឋីអាណិតអឺអាបាវអាអញដូចកើតសេចក្តីអាណិតណាស់ណាអាណិតគាត់ណាស់ចឹងណឯងចាត់ចែងមើលបាយឲ្យប្រពន្ធគាត់មកភេកហើយគាត់មកភេកទៅហើយដាក់បាយឆ្កែអញសាថ្មីទៅកុំធ្វើបាបគាត់គេយកបាយ3ភេកឆ្កែមកភេកគាត់នឹងមកភេកប្រពន្ធមកភេកអាគាត់នេះបានកៅយកកៅយកកៅយកអស់អាលីងអត់មាននឹកកូនអាទឹមដៃខ្យល់ហើយហើយប្រពន្ធនេះដេវបណ្ណាក៏ដោយអត់មានលេបអាបាយនឹងរួចទេចេះតែស្រក់ទឹកភ្នែកព្រោះនឹកកូនមកតាមផ្លូវកូនវាស្លាប់នោះហើយដល់អញ្ចឹងយំនឹកកូនដល់អញ្ចឹងមានបានហូបបាយចូលហើយដល់ប្តីនេះហូបបោះខ្លួនឯងអស់ហើយសម្លឹងទៅចានប្រពន្ធប្រពន្ធដឹងចិត្តប្តីប្តីអញឃ្លានណាហុចអាបាយនឹងទៅឲ្យប្តីទៅកាយយត់កាយយត់កាយយត់3ចានម្នាក់ឯងអាបាយឆ្កែមួយចានហើយអាបាយខ្លួនឯងបានមួយចានហើយបាយប្រពន្ធមួយចានទៀត ហើយដល់អាភ្លើងធាតុហ្នឹងវាដុតកម្លោចអាហារវាអត់តន់អាភ្លើងធាតុក្នុងខ្លួនយើងនេះវារំលាយអាហារអត់តន់ពីព្រោះវាដាច់បាយដាច់ទឹក3 4ថ្ងៃហើយដល់ចឹងវាហល់ហល់ទៅវាចុកចុករដាច់ខ្យល់ដកដង្ហើមសឹងឲ្យមិនដល់គ្នាទៅបានកលេចទៅឆ្កែសថៃពងស៊ីបាយនោះវាស្រក់ទឹកភ្នែកម៉ាត់ម៉ាត់អោអញហើយអញជួយអញកើតជាមនុស្សដែរក៏កំសត់អីកំសត់យ៉ាងហ្នឹងវាអន់ជាងឆ្កែសថៃទៅទៀតឆ្កែគេស៊ីបាយមានមហូបឆ្ងាញ់ឆ្ងាញ់ដាក់សិតតាចានមាសហើយអញកើតជាមនុស្សរតាបាយតាទេហូបអត់បានលោកអើយលោកបើខ្ញុំដាច់ខ្យល់ទៅសូមលែងកើតជាមនុស្សសូមកើតជាឆ្កែសថៃហ្នឹងហ្មងដល់ថាអញ្ចឹងជីវ័នចិត្តតោងទៅឆ្កែហ្នឹងដាច់ខ្យល់ផឹងទៅកើតក្នុងពោះឆ្កែហ្នឹងហើយរួចពីឆ្កែហ្នឹងមកកើតសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកនាមខោសកៈទេវបុត្រដោយសារនាំផ្លូវព្រះរឿងវែងគាត់ដល់ស្លាប់កើតស្លាប់កើតស្លាប់កើតនឹងដល់ដាច់ខ្យល់ពីទេវលោកធ្លាក់មកកើតក្នុងកូនស្រីពេស្យាចាគេយកទៅបោះចោលសថៃរើមកចាំទៅមុខវែងមិនបាច់ស្ដាប់ទៅចាំថ្ងៃក្រោយចាំស្ដាប់ម៉ាយប៉ុណ្ណឹងបានណាខានបញ្ជាក់ថាបើមិនចង់ឲ្យក្រមិនចង់ឲ្យដាច់បាយចឹងទេអាឡូវមានបាយហើយតលតែនាំគ្នាចេះឲ្យទៀនឃើញអ្នកណាដាច់បាយឲ្យបាយគេមកដុំហូបទៅឃើញអ្នកណាគេអត់សពុតស្លៀកឲ្យសពុតគេមួយទៅឃើញអ្នកណាអត់អាវពាក់ឲ្យអាវគេមួយទៅបើអញ្ចឹងយើងឈ្មោះតាដាំពូជគឺទៅខាងមុខទៀតយើងលែងខ្វះរបស់ប្រើប្រាស់បណ្ឌបាតសំដៅឲ្យទានអ្នកហើយនឹងចាកៈគឺការឲ្យទានរៀនលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់ទាំងអស់គ្នាបច្ចុប្បន្នយើងសម្បូរអាហារទៅអនាគតជាតិខាងមុខយើងក៏នៅតែសម្បូរអាហារដូចបច្ចុប្បន្នហ្នឹងណាអនុមោទនាបណ្ឌបាតចុះសេនាសនៈទី3សេនាសនៈនេះទីសម្រាប់ជ្រកកោនយើងម្នាក់ម្នាក់បើអត់មានទីសេនាសនៈសម្រាប់ជ្រកកោនទេយើងរស់នៅអត់សុខទេទាំងអស់គ្នាហ្នឹងសូម្បីតែចាបក៏មានសម្បុកសូម្បីតែក្តាមក៏មានរុនសូម្បីតែសត្វផ្សេងផ្សេងដតីក៏ត្រូវមានទីជម្រកដើម្បីញ៉ាំងជីវិតហ្នឹងឲ្យរស់នៅមានសេចក្តីសុខស្ងប់ហើយតើអត់មានផ្ទះនៅអត់ស្ងប់ចិត្តទេអាកាយក៏វាអត់ស្ងប់អាចិត្តក៏វាអត់ស្ងប់នៅក៏វាអត់នឹងបើតើតែមានផ្ទះនៅបានអារម្មណ៍យើងនឹងវានឹងបានចិត្តយើងនឹងវាស្ងប់បាទយើងនឹងវាមានសេចក្តីសុខបាទកាយនឹងវាលែងក្តៅលែងត្រជាក់លែងឈឺលែងជាមែនមែនទេញោមមែនទេអឺបើតើមានផ្ទះបាទវានៅសុខហើយខ្មែរយើងផងបើអត់ផ្ទះដូចអត់អីចឹងហើយចឹងបានសុកចិត្តទៅខ្ចីលុយធនាគារយកមកធ្វើផ្ទះប៉ិនប៉ុណ្ណាណីហើយបានមកអង្គុយពិឆោជង្គង់ទឹកភ្នែកហ្នឹងបើចង់បានផ្ទះហ្នឹងជាទីជ្រកកោនដើម្បីឲ្យបានផ្ទះមកយើងបានសេចក្តីសុខរស់នៅវាមានសេចក្តីស្ងប់វាស្ងប់កាយស្ងប់វាចាស្ងប់ចិត្តចឹងផ្លូវធម៌ដើម្បីឲ្យកាយយើងវាស្ងប់ដែរដើម្បីឲ្យចិត្តយើងវាស្ងប់សុខដែរវាត្រូវមានអីដែរបើកាយបច្ចុប្បន្នហ្នឹងបើជីវិតបច្ចុប្បន្នចង់បានសេចក្តីសុខវាតើមានផ្ទះជ្រកកោនហើយចុះទៅលោកខាងមុខទៀតហើយចុះបច្ចុប្បន្នហ្នឹងដើម្បីឲ្យចិត្តយើងវាកើតបស្សទ្ធិបាមកចៈបៃតិវាត្រូវមានអីមើលមើលទាយត្រូវមើលត្រូវមានអីញោមវាត្រូវមានសមាធិយាយណាហ្នឹងត្រូវមានសមាធិភាវនាគឺការតម្កល់ចិត្តវាតើម្នាក់ម្នាក់បានចម្រើនសមថវិបស្សនាផងបានអាកាយយើងនឹងវាកើតកាយវិវេកទៅកើតបានវាកើតចិត្តយើងកើតចិត្តទៅវិវេកបស្សទ្ធិបាមកចៈបៃតិទៅកើតអញ្ចឹងវាតើយើងមានសមាធិភាវនាចឹងសេនាសេនៈផ្ទះសម្រាប់ជ្រកកោនដល់តែផ្លូវលោកដល់តែផ្លូវធម៌បានដល់សមាធិភាវនាសម្រាប់ឲ្យចិត្តយើងនឹងវាជ្រកទៅនៅក្នុងសេចក្តីស្ងប់ជ្រកទៅនៅក្នុងសេចក្តីសុខទាំងអស់គ្នាអញ្ចឹងសេនាសនៈសម្រាប់ឲ្យកាយយើងសុខសម្រាប់ឲ្យចិត្តយើងស្ងប់បច្ចុប្បន្នសម្រាប់ទៅលោកខាងមុខត្រូវនាំគ្នាមានសមាធិភាវនាទាំងអស់គ្នាក្នុងការតម្កល់ចិត្តឲ្យចិត្តយើងវាដល់ព្រមនៅចិត្តវិវេកឲ្យកាយយើងវាដល់ព្រមនៅកាយវិវេកទាំងអស់គ្នាណាយាយសូមអនុមោទនាចោះដល់កលៀនភេសជ្ជៈបច្ច័យកាយយើងពេលណាមានរោគត្រូវរកអីយាយរកថ្នាំនឹងកាយយើងមានរោគត្រូវរកថ្នាំប៉ុន្តែថ្នាំមានច្រើនប្រភេទវាមានអាថ្នាំជាបារោគនិងអាថ្នាំនាំឲ្យកើតរោគហើយចេះញោមថាវាមិនដែលតែថ្នាំជាបារោគដូចគុណអាណាតែថ្នាំបង្កើនរោគទៅវិញហើយតែឯងលេបមិនស្រួលដូចយករោគមកដាក់ខ្លួនអញ្ចឹងយាយហើយដូចពេទ្យខ្មែរឯងផងនេះឯងគ្រាន់តែផ្ដាសាយហៀសបោតិចតិចទៅឲ្យវាផ្សំថ្នាំលេងលេបម្ដងមកទូកដៃមិនដឹងជាថ្នាំស្អីខ្លះអាថៃឡាណុលថ្នាំប៉ារ៉ាដែរ អាប៉ារ៉ាក៏ប៉ារ៉ាដែរអេហ្វែរ៉ាកង់ក៏ប៉ារ៉ាដែរហើយដល់ពេលវាដាក់អាត្មាធ្លាប់ឃើញលេងអាប៉ារ៉ាហ្នឹងវាប៉ារ៉ាហើយអាថៃឡណុលហ្នឹងវាប៉ារ៉ាហើយអេហ្វែរ៉ាកង់ហ្នឹងវាប៉ារ៉ាហើយសារជាតិវាផ្សំតែមួយហើយចុះអាគាត់ហ្នឹងក៏ដាក់ប៉ារ៉ាអីប៉ារ៉ាអានេះដាក់ព្រាវមកឲ្យលេបត្រូវអាណាត្រូវអាហ្នឹងយកទៅហ្នឹងមិនមែនកាពះអញអាណាវាទៅក្រិនថ្លើមទៅអីវិញឃើញទេចឹងអាថ្នាំវាមិនមែនថ្នាំជាបារោគហើយអាថ្នាំបង្កើនរោគហ្នឹងអាថ្នាំបង្កើនរោគក៏ដូចប្រមាគេលេបថ្នាំជាបារោគឯងនាំគ្នាទៅប្រព្រឹត្តអាថ្នាំជក់ថ្នាំញៀនហ្នឹងអាហ្នឹងវាមិនបង្កើនរោគថ្នាំដែរហ្នឹងមែនទេញោមអើហើយចឹងសរុបមកគិលានហ្នឹងមានន័យថាអ្នកណាឈឺត្រូវរត់ទៅរកថ្នាំត្រូវរត់ទៅរកពេទ្យហើយអាថ្នាំឯងពេទ្យហ្នឹងមិនមែនជារត់រកទេញោមណាអូលេងឯងឈឺកាពះហើយទៅរកពេទ្យថ្មិញវាមិនត្រូវវាខុសរឿងដូចញោមឃើញលោកមិនមែនជាអត្តរត់រកលោកទេយាយខ្លះឲ្យតែឃើញលោកហ្នឹងអូរត់អោបដៃអោបជើងបានលោកតាចាស់ចាស់បន្តិចផងរៀងអាកាស្លាហ្នឹងហូរចេញពីមាត់ចំហៀងបន្តិចមកអូយដេចគុណអើយដេចគុណហ្នឹងអាជ្រះថ្លាណាស់ដេចគុណអើយសុំជួយអង្អែលក្បាលស្ដោះទឹកមាត់ដាក់ក្បាលមួយផែតមកឲ្យជាជំងឺដេចគុណអើយលោកតាទៅចុះពីភ្នំផងណោះហ្នឹងឃើញអាចពោកន្លះឆ្នាំអីបានគក់ម្ដងទៀតនោះរឹតតែជ្រះថ្លាហ្នឹងអារបៀបដូចអាជែលដបងអញ្ចឹងណាតែតែនិយាយចូលអាជែលទៀតអាជែលហ្នឹងពីដបងចេះទេប្រវត្តិអាជែលម៉ាត់ហ៎យាយដបងគាត់ហ្នឹងជាពិនិត្យមានទ្រព្យច្រើនណាស់គាត់ដើររកស៊ីបរទេសល័យទៅលក់អីវ៉ាន់លក់ដូររបស់ដូចជាខោអាវកណាត់ហូលប្រមួងកៃរបស់មានតម្លៃអីអីហ្នឹងហើយដល់គាត់ប្រវត្តិអាជែលហ៎យាយណាដូចយាយឃើញលោកចុះពីភ្នំមិញជ្រះថ្លាដូចគ្នាអញ្ចឹងហើយដល់គាត់បរទេសល័យទៅលក់ដូររបស់ទៅស្រាប់តែបរទេសមកកាត់ភ្នំហ្នឹងអាភ្នំហ្នឹងវាជាសម្បុកចោលហើយដល់អាចោនេះវាឃើញអាទេសមកហើយសបាយចិត្តត្រេកអរដូចធ្វើបន់ទុក500ជាតិអញ្ចឹងណាយាយវាយប្លន់យកទ្រព្យសម្បត្តិគាត់នឹងអស់ទៅប្លន់យកតាំងគោប្លន់យកតាំងអាទេសប្លន់យកតាំងរបស់លើអាទេសប្លន់យករបស់នៅខ្លួនគាត់ហើយវាយសម្រាតយកខោអាវអស់ទៀតព្រោះវាក្រយាយហើយចោលជំនាន់ហ្នឹងសុំអញ្ចឹងបានមានគេវាយប្លន់យកចពោលោកហ្នឹងណាវាក្រដល់វាយយកចពោលោកទៀតណាញោមបានមានព្រះអរហន្តមួយព្រះអង្គហ្នឹងបានបាត់យកអាស្លឹកចាបាត់ពីមុខមួយបាត់ពីក្រោយមួយព្រោះចោលវាប្លន់យកចពោអស់ហ្នឹងហើយបាននាងសមាតន្តីណាជាតិហ្នឹងនាងអត់តន់បានជាសមាតន្តីទេទេរិកាហ្នឹងក្រទៅបំរើសេដ្ឋី3ឆ្នាំបានសពុតមកប្រដឹបមកហើយសบายចិត្តណាស់រាំផងច្រៀងផងថាអញបានសពុតល្អប្រើហើយព្រោះបំរើគេ3ឆ្នាំគេឲ្យអាសពុតល្អមកប្រដឹបហ្នឹងវាក្រណាដល់ដើរមកឃើញលោកស្លៀកបាត់អាស្លឹកចាមុខក្រោយហ្នឹងបានហែកពាក់កដាលប្រគេនលោកទៅដល់លោកនេះទទួលហើយយកមកបងមកនាងហ្នឹងឃើញលោកពាក់ទៅវាស្អាតទៅស្អាតជ្រះថ្លាអញបាច់ប្រើទេបំរើគេ3ឆ្នាំប្រគេននិគុណអស់ហ្មងណាប្រគេនលោកអស់ហើយប្រាថ្នាទៅសុំឲ្យខ្ញុំព្រះអង្គកើតជាតិណាណាវាឃើញលោកស្អាតនោះពាក់ហើយវាស្អាតនោះដល់ចឹងសុំកើតជាតិណាណាឲ្យស្អាតដូចឃើញព្រះអង្គចឹងឲ្យខ្ញុំព្រះអង្គឃើញព្រះអង្គពងឲ្យជក់ចិត្តថាព្រះអង្គប្រើទៅល្អរហូតដល់កណាត់ដែលខ្ញុំបំរើគេ3ឆ្នាំខ្ញុំអាចលះប្រគេនព្រះអង្គបានទាំងអស់ដោយសារតែខ្ញុំឃើញព្រះអង្គប្រើទៅវាស្អាតធ្វើឲ្យចិត្តខ្ញុំព្រះអង្គជ្រះថ្លារីករាយចឹងខ្ញុំព្រះអង្គប្រគេនព្រះអង្គទាំងអស់កើតជាតិណាណាកុំឲ្យខ្ញុំព្រះអង្គស្គាល់ពាក្យតាអត់ស្គាល់ពាក្យតាខ្វះហើយខ្ញុំព្រះអង្គកើតជាតិណាណាសូមឲ្យមានរូបសម្បត្តិស្អាតប្រុសណាឃើញក៏ឈួតប្រុសណាឃើញក៏ឆ្លក់វែងប្រុសណាឃើញក៏នៅមិនសុខនៅមិនស្ងៀមបានតែឯងកើតមកជាតិហ្នឹងអាណាឃើញក៏ឈួតដែរឲ្យតែគេឃើញគឺគេវែងមកឲ្យតែឃើញនាងហ្នឹងអាខ្លះហូរទឹកមាត់ទៅអាខ្លះបកាច់អោបពងឈរក្បែរតសទៅអែលតសទៅអាខ្លះពងអាស៊ីកាទៀវយកកាទៀវញុកច្រមុះញុកតិចអញ្ចឹងទៅហួចឈួតគេអស់ហើយយាយបាទអានេះប្រាថ្នាហ្មងហ្មងបានហើយយាយកុំដល់ថ្នាក់ហ្នឹងពេកមកមកនិយាយរឿងអីបាទចូលទៅរឿងហ្នឹងហើយមិញយាយមកបំវែអារឿងគោលធរយើងខាងដើមនេះវិញអើហ្នឹងប្រវត្តិអាជែលហើយដល់គេវាយសម្រាតយកខោអាវអស់ទៅខ្លួនឯងគេអត់សម្លាប់ទេគេធាក់បដិញចេញដើរដើរចេញទៅឯងចង់រួចខ្លួនចេញពីភ្នំហ្នឹងឲ្យឆាប់ដល់ដើរចុះមកយាយហើយវាវែងផ្លូវផងអីផងឲ្យដើរដោយថ្មើរជើងទៅទេនោះហើយអារបស់នៅលើអាទេហ្នឹងមានណាមានបាយមានទឹកអីមានរបស់របរគេយកអស់ហើយហើយដើរចុះពីភ្នំ3យប់3ថ្ងៃតម្រាំដល់ជើងភ្នំហើយយាយសម័យតិចមើលមនុស្សយើងដើរខ្លួនទៅទេកដាលថ្ងៃកដាលព្រៃហើយដាច់បាយដាច់ទឹក3ថ្ងៃអាពណ៌ស្អាតមិនក៏ទៅពណ៌ព្រីងអស់ដែរទៅពណ៌ព្រីងទាំងអស់សក់ក៏ព្រីងមុខក៏ព្រីងដៃក៏ព្រីងជើងក៏ព្រីងអាស្អីក៏ព្រីងព្រីងទាំងអស់បាទ ហើយដល់ចុះពីលើភ្នំមកនេះវាដាច់បាយនោះវាស្គមសោះស្បែកអីអញ្ចឹងស្គមយាយស្គមស្គមមែនតើអាភ្នែកនេះឡើងរូងចុះបដើររហូតវាភ័យផងអីផងនោះយាយឲ្យតែរួចខ្លួនចុះផុតពីភ្នំមកអាក្នុងចិត្តនឹងលោកឲ្យអញបានឲ្យតែឃើញភូមិឃើញផ្ទះអ្នកស្រុកអញរួចជីវិតហើយមកនោះភ័យចោលផងអីផងរត់ផងដើរផងកាត់ព្រៃកាត់ភ្នំ3ថ្ងៃដាច់បាយដាច់ទឹកអត់ដេកអត់ពួនដើររហូតនោះភ្នែកនឹងរូងទៅខ្លួននឹងស្គមសល់តែស្បែកអីឆ្អឹងឲ្យខ្មៅព្រិចឡើងអាលើបហ្មងហីយាយហើយដល់ចុះមកដល់ជើងភ្នំយាយហើយមានអ្នកស្រុកម្នាក់គ្រាន់តែកលេចឃើញគាត់នឹងចុះមកស្រែកឆោឡោតែហ្មងលោកអើយលោកអើយបងប្អូនអើយព្រះចុះពីភ្នំមកហើយព្រះអស់កលេសហើយបងប្អូនហើយនាំគ្នាមកមើលនាំគ្នាមកគោរពបូជាគុណព្រះអង្គព្រះអង្គអស់កលេសហើយព្រះអង្គលះអស់លីងសំបីតាខោស្លៀកក៏ព្រះអង្គលែងស្លៀកដែរណែវាទៅចេះទៅដល់គេថាអញ្ចឹងទៅឯនេះចាប់ដើមគិតទេអញដបងអញថាចុះមកសុំបាយសុំទឹកសុំសពុតគេស្លៀកអង្អាលទៅស្រុកអញវិញហើយអញខំរកស៊ីមួយជីវិតហើយដូចមិនដែលអាណាមកថ្វាយអង្គមអញចេះទេហើយដល់តែគិតក្នុងចិត្តញោមឲ្យគេស្រែកចឹងទៅអាមួយមកថ្វាយអង្គមពីរមកថ្វាយអង្គមអាមួយគេមកលាងដៃលាងជើងហើយគេសែងគាត់ដាក់លើទីសែយនាសេនាសនៈរៀបចំដោយរៀបអាត្មាអញ្ចឹងហើយគេយកបាយទឹកមកបញ្ចុកអាខ្លះបញ្ចុកបាយអាខ្លះបញ្ចុកទឹកអាខ្លះថ្វាយអង្គមអាខ្លះលាងដៃអាខ្លះលាងជើងអាខ្លះថើបម្រាមដៃអាខ្លះថើបម្រាមជើងដល់ឲ្យចឹងទៅគិតក្នុងចិត្តទេអញថាមកសុំបាយគេស៊ីសុំសពុតគេស្លៀកប៉ុន្តែឥឡូវគេគោរពអញតាំងអញជាព្រះហើយបើអញ្ចឹងអញធ្វើព្រះរហូតហ្មងណាចាប់ពីថ្ងៃហ្នឹងទៅលែងស្លៀករហូតហ្មងលែងស្លៀកតាំងខ្លួនឯងទៅជាព្រះណែអាហ្នឹងដោយសារយើងគោរពទៅវាខ្វះវាអត់យល់ចូលមកធွာយើងវិញយើងឈឺត្រូវទៅរកថ្នាំប៉ុន្តែឈឺទៅរកដុកទ័រមិនមែនឲ្យតែដុកទ័រសិតតែត្រូវទាំងអស់ហ៎ដោយឯងឈឺកាពះទៅរកដុកទ័រថ្មិញអាត្មានិយាយមិញអញ្ចឹងហើយឃើញលោកមកមិនមែនឲ្យតែលោកចិត្តតែបោលចូលទាំងអស់ទេឲ្យតែលោកឃើញលោកតាជាប់កាកស្លាតិចតិចផងចាស់សិពោនឹងដោយអាយីអាយីផងស្មានអីសៃចុះពីភ្នំអត់គុណឲ្យស្ដោះដាក់ក្បាលមកភីតមកឲ្យជាជំងឺកណានោះវាឈឺរហូតទៅពេទ្យទៅអត់ជាសោះដេចគុណនេះបានចិត្តស្ដោះផាច់ដល់ពេល3ខែក្រោយទៅពេទ្យជាស់ឈាមឡើងថ្លើមប្រភេទ C ដោយសារដេគុណនឹងប្រភេទ A អាចឆ្លងលឿនឯងវាមិនជាជំងឺវាទៅបានថ្លើមមកមួយទៀតទេចាបើអញ្ចឹងឯងឈឺត្រូវទៅរកពេទ្យប៉ុន្តែទៅរកពេទ្យទៅរកឲ្យត្រូវរឿងឯងឈឺកាពះត្រូវទៅរកដុកទ័រកាពះឈឺថ្មិញទៅរកដុកទ័រថ្មិញឈឺថ្លើមទៅរកដុកទ័រថ្លើមប៉ុន្តែថាអញ្ចឹងពេទ្យខ្មែរឯងវាមិនត្រូវទៀតណាឯងឈឺស្អីក៏វាចេះមើលទាំងអស់ឲ្យតែទៅអាហ្នឹងមើលទាំងអស់ហើយស្ទាបឥឡូវស្ទាបឲ្យកាត់ដាក់ប្រស្រោមកឯងមកផ្លោកអត់ដឹងឈឺអីសោះហ្នឹងអាប៉ុន្មានតោពេទ្យស្រុកយើងគេមានអ្នកខ្លះគេប្រកែគេល្អដែរអាត្មានិយាយខ្លះហើយនិយាយណាបើអញ្ចឹងទៅរកលោកដូចគ្នាមែនចេះតែឲ្យតែឃើញលោកចេះតែទៅរកលោកឯណាឯងរកស៊ីអត់មានទៅរកលោកអត់ត្រូវទេឯងចង់អាយុវែងទៅរកលោកអត់ត្រូវទេឯងចង់ជាជំងឺទៅរកលោកអត់ត្រូវទេប្តីមិនសូវចូលផ្ទះទៅរកកមួនពីលោកក៏អត់ត្រូវដែរបើលោករកតែអ្នកក្បែរខ្លួនមកនៅមួយអត់មានផងហ្នឹងហើយទៅទាញប្តីញោមមកនៅក្បែរខ្លួនអាម៉េចមិនបានបើអញ្ចឹងទៅរកលោកទៅរកឲ្យត្រូវរឿងដូចយើងទៅរកថ្នាំរកពេទ្យអញ្ចឹងលេបថ្នាំលេបឲ្យត្រូវរឿងទៅរកពេទ្យទៅរកឲ្យត្រូវរឿងអើបើប្តីស្លាប់ឪពុកស្លាប់កូនស្លាប់កូនទៅនៅឆ្ងាយម៉ែស្លាប់ឪស្លាប់ពិបាកផ្លូវចិត្តដេកមិនលក់នឹកម៉ែនឹកឪអើទៅរកលោកអាហ្នឹងត្រូវហ่ะលោកគ្រូឲ្យជួយឲ្យធរអប់រំចិត្តកណាបន្តិចមកឲ្យចិត្តកណាវាស្ងប់តិចទៅនឹកម៉ែណានឹកឪណាឥឡូវនឹងឃុំក្រងចិត្តមិនបានទេតើលោកគ្រូមានធរអីព្រះសម្ដែងអំពីការអប់រំចិត្តនឹងឲ្យវាស្ងប់ខ្លះអឺអាហ្នឹងទៅរកលោកទៅត្រូវហ่ะប៉ុន្តែឯងចង់ឲ្យប្តីនៅក្បែរទៅរកលោកអត់ត្រូវទេយាយហើយចង់ចាក់កតុយលេខត្រូវទៅសុំពីលោកក៏អត់ត្រូវដែរហើយបើលោកដឹងថាលេខចេញប្រមាណលោកចាក់មុនយាយទៀតអាបើអញ្ចឹងទេទៅរកលោកក៏ទៅរកឲ្យត្រូវរឿងសរុបមកគោលធម៌យើងឯនេះវិញពេលណាយើងមានជំងឺយើងទៅរកថ្នាំមកព្យាបាលរោគបើអញ្ចឹងកាយយើងមានជំងឺវិច័យយើងមានជំងឺចិត្តយើងមានជំងឺហើយជីវិតយើងនឹងវាជាប់ជាពាក់ទៅនៅក្នុងជំងឺធំធំ3តកាលណាយើងជាប់ចម្ងាក់ជាពាក់ជំងឺទោសៈមួយជំងឺលោភៈមួយជំងឺមោហៈមួយវាចងយើងឲ្យនៅជាពាក់ក្នុងភព3 កាមភពមួយរូបភពមួយអរូបភពមួយបើអញ្ចឹងទេពេលណាយើងឈឺទោសៈត្រូវយកថ្នាំស្អីមកព្យាបាលឈឺលោភៈត្រូវយកថ្នាំអីមកព្យាបាលឈឺមោហៈត្រូវយកថ្នាំអីមកព្យាបាលអាត្មាធ្លាប់បញ្ជាក់ហើយបើឈឺលោភៈត្រូវយកថ្នាំសមាជីវោយកមកដាក់ខ្លួនសមាកម្មន្តោយកមកដាក់ខ្លួនថ្នាំពីរគ្រាប់ហ្នឹងហើយនឹងសតិសម្បជញ្ញៈដល់ទៅពេលឈឺជំងឺទោសៈចិត្តត្រូវយកថ្នាំមេត្តាមួយថ្នាំករណាមួយថ្នាំតោសន្តោសៈមួយ3គ្រាប់មកលេបដែរដល់តែឈឺមោហៈវង្វេងមិនដឹងខុសមិនដឹងត្រូវត្រូវយកបញ្ញាសមាទិដ្ឋិយកមកដាក់ខ្លួនដែរបើអញ្ចឹងលេបថ្នាំអស់ហ្នឹងទៅអាចជំងឺ3ហ្នឹងវាជាដល់តែជំងឺ3ហ្នឹងវាជាអាភព3ហ្នឹងក៏វាលែងប្រកបប៉ុន្តែដើម្បីរកផ្លូវដើម្បីព្យាបាលជំងឺ3ហ្នឹងជាដើម្បីព្យាបាលអាភព3ហ្នឹងជាកុំឲ្យវាកើតចាស់ឈឺស្លាប់បន្តទៅទៀតបើអញ្ចឹងគេលៀនភេសជ្ជៈព្យាបាលរោគផ្លូវលោកកតរៈដើម្បីព្យាបាលកុំឲ្យយើងកើតចាស់ឈឺស្លាប់តទៅទៀតវាតល់តែមានបញ្ញានិងមានសតិជាគ្រឿងកំណត់ដឹងនិយាយណាបើអញ្ចឹងចៃវរៈត្រូវមានអីមិញចៃវរៈត្រូវមានសិលឧបមាដូចសិលហើយបណ្ណបាតឧបមាដូចទានអ្នកនិងចាកៈសេនាសនៈឧបមាដូចសមាធិភាវនាដល់ពេលកលៀនភេសជ្ជៈបច្ច័យឧបមាបីដូចសតិនិងបញ្ញាកាលណាមានបញ្ញាកំណត់ដឹងហើយយាយច្បាស់ក្នុងផ្លូវផ្លូវណានាំឲ្យកើតទុក្ខផ្លូវណាទៅកាន់ទីរលត់ទុក្ខហើយតែយាយច្បាស់ខ្លួនឯងដឹងកន្លែងតើអញឈឺអីត្រូវទៅរកពេទ្យអីឲ្យតែច្បាស់អញ្ចឹងយាយដឹងតែទៅរកពេទ្យដឹងតែត្រូវហើយជាហើយជំងឺហ្នឹងបើអញ្ចឹងយាយមានបញ្ញាស្គាល់ផ្លូវខ្លួនឯងអាផ្លូវណាផ្លូវនាំឲ្យកើតទុក្ខផ្លូវណាផ្លូវទៅកាន់ទីរលត់ទុក្ខអាផ្លូវណានាំឯងឲ្យជាប់ជាពាក់ក្នុងកងទុក្ខដូចយាយធ្វើបន់រាល់ថ្ងៃសូមកើតជាតិណាណាសូមមានរូបស្អាតសូមបានកូនល្អហើយបើកើតជាតិក្រោយសូមឲ្យមានទ្រព្យច្រើនបើបានប្តីកុំឲ្យជួបអាតារាល់ថ្ងៃនឹងទៀតអីហ្នឹងអាហ្នឹងហើយគេហៅថាហេតុនាំឲ្យយើងជាប់ជាពាក់ក្នុងកងទុក្ខដោយសារមោហៈអវិជ្ជាហ្នឹងវាបាំងមុខវាដល់តែមានបញ្ញាទៅលែងធ្វើខ្លួនយើងឲ្យជាប់ជាពាក់ក្នុងកងទុក្ខហ្នឹងទៀតហ៎បើអញ្ចឹងកិលេសហ្នឹងឧបមាបីដូចជាសតិហើយនឹងបញ្ញាអញ្ចឹងទេបច្ច័យ4តំណាងឲ្យធម៌4ទាំងផ្លូវលោកនេះនិងលោកខាងមុខស្ដាប់ប៉ុណ្ណឹងល្មមសំគួរដល់កាលវេលានឹងបញ្ចប់អនុមោទនា តាមស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលដោយបុត្រធីតាប្រុសស្រីទាំងបុត្រវសាបុត្របង្កើតចៅវសាចៅបង្កើតនៃលោកយាយមហាបាសិកាអិតមិត្តលោកយាយស្រៀងនីលោកយាយស្រៀងសុភាពដែលលោកអ្នកមានគុណទាំងអស់លោកនៅមានចិនអាយុរស់នៅសពថ្ងៃហើយកូនចៅប្រុសស្រីទាំងអស់បាននឹកទៅនៅសេចក្តីល្អរបស់អ្នកម្ដាយរបស់ជីដូនបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទលះទៅនៅហិរញ្ញលុយកប្រកាសនៅពេលវេលាដ៏មានតម្លៃដើម្បីប្រារព្ធនិងប្រព្រឹត្តទៅនៅប្រកាសនកតញ្ញូជាកិច្ចកតវេទីតបទៅនៅសេចក្តីល្អរបស់ជីដូនរបស់អ្នកម្ដាយព្រមទាំងដាពឹស្ដាសង្កតាតកណានុបទានដើម្បីឧទ្ទិសនរលកងការមហាកុសលទាំងអស់នេះជូនចំពោះបុព្វការីជននៃលោកឪពុកលុនកេតនិងអ្នកម្ដាយលោកយាយមហាបាសិកាគួចលីគៀងហៅយាយម៉ឺនព្រមទាំងលោកតាសុកច័ន្ទយាយនីមនិងលោកកេតសុខណ្ឌព្រមទាំងញាតិកាទាំង7សន្តានជាដើមម្ចាស់ដើមទានប្រធានបញ្ញកម្មមានលោកស្រីតិតសិននីនិងលោកឡុងចានីព្រមទាំងបុត្រនិងចៅលោកកេតហ៊ានភរិយាព្រមទាំងបុត្រលោកស្រីកេតហៀងព្រមទាំងបុត្រលោកកេតហននិងភរិយាព្រមទាំងបុត្រលោកកេតហួចស្វាមីព្រមទាំងបុត្រលោកកេតទូចស្វាមីព្រមទាំងបុត្រលោកកេតតន់និងអ្នកស្រីកងមករាព្រមទាំងបុត្រកម្មវិធីប្រព្រឹត្តទៅនៅថ្ងៃសៅរ៍12រោចរនោចខែបោះឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី29ខែមករាឆ្នាំ2022ហ្នឹងហើយញោមឥឡូវយើងដឹងដំណឹងឮនឹងជ្រាបគ្រប់គ្នាអស់ហើយថាថ្ងៃនេះគឺកូនចៅប្រុសស្រីទាំងអស់បានប្រារព្ធធ្វើទៅនៅកម្មវិធីបុណ្យកតញ្ញូចម្រើនបជននិងបច្ច័យ4រួមទាំងស្ដាដាពឹស្ដាផងដែរចឹងបើយើងសរុបទៅកម្មវិធីថ្ងៃហ្នឹងគឺមាន2ចំណែកសម្រាប់មេដាបៃតាដែលលោកនៅមានចិនអាយុនឹងមួយចំណែកតកងតាមពិតថ្លង់មកពីអានឹងតានោះទៅបាត់ដង្ហាឡើងចោលទៅ ហ្នឹងហើយតាមពិតប្លង់ពីអាហ្នឹងទៅបាត់បាត់ដង្ហើហ្នឹងអូប៉ិនបាត់ក្តៅម្ចាស់បុណ្យណោះណចឹងយើងដឹងដំណឹងឮនឹងជ្រាបគ្រប់គ្នាអស់ហើយថាថ្ងៃនេះកូនចៅប្រុសស្រីនៃម្ចាស់ដើមទៀនប្រធានបញ្ញកម្មទាំងអស់គាត់នឹកឃើញគុណរលឹកឃើញគុណនៃលោកអ្នកដែលមានគុណគឺអ្នកម្ដាយជីដូនណាដែលណយើងដឹងហើយមេដានិងបៃតាគឺព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គលោកតាំងនាមមេដាល្អនិងបៃតាល្អគឺមានឈ្មោះថាជាព្រះព្រហ្មមួយមានឈ្មោះថាពុពទេវាមួយមានឈ្មោះថាអាហនីយបុគ្គលមួយនិងមានឈ្មោះថាជាអាចារ្យខាងដើមមួយប៉ុន្តែឈ្មោះហ្នឹងគឺបានសម្រាប់តែម្ដាយល្អឪពុកល្អទេបើម្ដាយដែលមិនមានធម៌ចំពោះកូនគឺអត់បានឈ្មោះអស់ហ្នឹងទេហើយកូនក៏មានឈ្មោះសម្រាប់សម្គាល់ដូចគ្នាកូនល្អបំផុតក្នុងគ្រួសារសម្រាប់ម្ដាយឪពុកព្រះលោកឲ្យឈ្មោះហៅថាអតិជាតិបុត្រហើយកូនដែលល្អខ្លះមិនសូវល្អខ្លះអាដឹងគុណខ្លះមិនដឹងគុណខ្លះហ្នឹងអាហ្នឹងព្រះលោកហៅថាអនុជាតិបុត្រហើយដល់អាអត់ដឹងគុណសោះអាបទុសរាយជេរបចោវាយដំតតថៈម៉ែឪព្រឹកល្ងាចអាហ្នឹងគេហៅថាអវៈជាតិបុត្របងអញ្ចឹងកូនចៅត្រូវចាំឈ្មោះខ្លួនយើងដែរដើម្បីទៅជាកូនល្អដែលហៅថាអតិជាតិបុត្រហ្នឹងតើយើងមានស្អីលើម៉ែលើឪហើយម្ដាយឪពុកគ្រប់រូបដែលទៅជាព្រះសម្រាប់កូនទៅជាទេពតាសម្រាប់កូនទៅជាអាហនីយបុគ្គលសម្រាប់កូនទៅជាអាចារ្យខាងដើមសម្រាប់កូនយើងមានអីដែរប៉ុន្តែតាមពិតខ្សែអាត់នឹងមកលាប់ទេហើយចឹងវាជន់ដែរប៉ុន្តែនឹកឃើញតែប៉ុនញោមថ្ងៃហ្នឹងប៉ុនចម្រើនបជនហ្នឹងហើយកែងកូនចៅចង់ស្ដាប់រឿងប៉ុនគាត់អាត្មាថាទេសតពីគោលធម៌អាត្មាម្សិលមិញទេបើលើករឿងហ្នឹងបន្តិចចុះនឹងកុំឲ្យខុសប៉ុនញោមធម្មតាទេម្ចាស់ប៉ុនមួយមួយបើគាត់ធ្វើរឿងឆ្លងចែកដីគាត់ចង់ស្ដាប់តែចែកដីទេហើយបើគាត់ធ្វើខួប100ថ្ងៃគាត់ចង់ស្ដាប់តែរឿង100ថ្ងៃហ្នឹងគាត់មិនចង់យល់ពីចំណេះដឹងផ្សេងផ្សេងទីតីទៀតទេហ្នឹងហើយអញ្ចឹងប៉ិនក្រាន់មកយកទៅចាក់វត្ថុវាពិបាកចាក់ដោយថាអ្នកស្ដាប់វត្ថុគេត្រូវការតាមដានគោលធម៌តគ្នាអញ្ចឹងណាប៉ុន្តែបើទេសតាមគោលធម៌តគ្នាវាខុសម្ចាស់បនវិញនេះបើចេះអញ្ចឹងឥឡូវទេសឲ្យត្រូវចិត្តម្ចាស់បនតិចខាងដើមសិនធម្មតាម្ដាយឪពុកល្អគឺព្រះព្រះអង្គលោកឲ្យឈ្មោះ4ហ្នឹងកូនចៅចាំណាទី1លោកជាព្រះសម្រាប់យើងជាព្រះព្រំទី2លោកជាអាហនីយបុគ្គលដែលយើងគួរគោរពទី3ជាទេពតាក្នុងផ្ទះដែលមើលការខុសត្រូវយើងហើយទី4ជាអាចារ្យខាងដើមឬនិយាយឲ្យងាយស្ដាប់ជាគ្រូខាងដើមប៉ុន្តែម្ដាយឪពុកដែលបានឈ្មោះ4ហ្នឹងគឺតើតែមានធម៌13លើកូនហើយកូនចៅថ្ងៃហ្នឹងវិភាគមើលតើយាយយើងតាយើងឪពុកយើងមានធម៌13នឹងលើយើងឯអត់ទី1ពេលបង្កើតកូនមកគឺម្ដាយឪពុកគ្រប់រូបដែលទៅជាម្ដាយល្អឪពុកល្អគឺបង្កើតគេមកត្រូវចិញ្ចឹមគេនៅបច្ច័យទាំងឡាយ4ហ្នឹងឲ្យគ្រប់ហើយម៉ែយើងចិញ្ចឹមយើងគ្រប់ឯបច្ច័យ4កូនចៅទី1ជ័យវរៈសម្ពុតអាវស្លៀកពាក់គាត់ឲ្យគ្រប់ទេគ្រប់ទី2អាហារហូបចុកគាត់ឲ្យគ្រប់ទេគ្រប់ទី3ផ្ទះសម្បែងជ្រកកោនគាត់ដាក់កន្លែងយើងឲ្យយើងស្នាក់អាស្រ័យសមរម្យទេសមរម្យពេលយើងឈឺគាត់យកយើងទៅពេទ្យទេយកអញ្ចឹងមានន័យថាគ្រប់4ហ្នឹងហ្នឹងអញ្ចឹងមានន័យថាម្ដាយល្អឪពុកល្អកិច្ចខាងដើមគឺត្រូវបង្កើតគេមកចិញ្ចឹមគេឲ្យគ្រប់នៅអបច្ច័យ4ហ្នឹងកុំឲ្យខ្វះទី2ក្រោយពីចិញ្ចឹមគេអា4ហ្នឹងគ្រាន់តែចិញ្ចឹមយើងឲ្យធំធាត់ទេឲ្យមានសាច់មានឈាមមកអាចធំកំមុំកំឡោះប៉ុណ្្នឹងទេប៉ុន្តែមិនតាន់ទៅជាម្ដាយល្អឪពុកល្អទេណាគ្រាន់តែចិញ្ចឹមរូបកាយឲ្យធំប៉ុណ្្នឹងអត់តាន់ទៅជាព្រះទេអត់តាន់ទៅជាទេពតាទេតម្ដាយនឹងថែមសង្ឃហធម៌5ពីលើយើងទៀតសង្ឃហធម៌5លើអា4មិញនឹងទៀត9ណាសង្ឃហធម៌5ហ្នឹងទី1គឺបាបាណੰនិវិរេន្តិពេលយើងកើតមកគឺម្ដាយល្អឪពុកល្អគឺហាមឃាត់កូនមិនឲ្យកូនធ្វើអំពើអាក្រក់ហើយម្ដាយយើងដែលហាមយើងកុំឲ្យយើងលួចឆក់ប្លន់ធ្វើអំពើអាក្រក់ហ៎ហាមអញ្ចឹងមានមួយសង្គ្រោះទី2សង្ឃហធម៌ទី2គឺកូនកើតមកអាយុ5ឆ្នាំ6ឆ្នាំគាត់គិតមិនទៀតគឺបញ្ជូនយើងទៅសាលាឲ្យយើងមានចំណេះចេះដឹងអញ្ចឹងម៉ែយើងឲ្យយើងបញ្ជូនយើងទៅរៀនអត់បញ្ជូនអញ្ចឹងមានអា2នឹងទៀតហ៎ដល់ទី3ពេលឃើញយើងដើរជាមួយមនុស្សអាក្រក់ឧទាហរណ៍តែមួយភូមិហ្នឹងមានអ្នកណាម្នាក់លួចឆក់ប្លន់កាប់ចាក់ឆ្លោះទាស់ នឹងផឹកស៊ីស្រីញីអូនបងព្រឹកល្ងាចទៅអញ្ចឹងដល់យើងទៅដើរជាមួយបុគ្គលហ្នឹងម៉ែយើងវាខ្លាចខូចដូចវាចឹងតែងហាមម្ដាយល្អហាមកុំសែបគប់បាបប្រមិតកូនឯងត្រូវសែបគប់កល្យាណមិត្តមានន័យថាដើរជាមួយមនុស្សល្អកុំដើរជាមួយមនុស្សអាក្រក់សង្គ្រោះទី3ហើយក៏ដែលហាមយើងឯងតាំងកើតមកហាមចឹងមាន3ទៀតណាដល់ទី4ក្រោយពេលយើងកំមុំកំឡោះម្ដាយឪពុកគិតមិនទៀតរៀបចំសំគុំយើងឲ្យមានប្តីមានប្រពន្ធដល់ទី5ក្រោយពេលការយើងឲ្យមានប្តីមានប្រពន្ធហើយចែកទ្រព្យសម្បត្តិគេអកឲ្យយើងព្រោះម៉ាមិនបានអធិប្បាយទេព្រោះធរអស់ហ្នឹងវាធ្លាប់ទេហើយអញ្ចឹងក៏លើកប៉ុណ្ណឹងកូនចៅយល់ម្ដាយយើងគឺមានអា5ហ្នឹងឯងមិញអា5ហ្នឹងមានគ្រប់ឯងទី1ហាមយើងកុំឲ្យយើងធ្វើអាក្រក់ទី2ឲ្យយើងរៀនសូត្រមានចំណេះទី3ហាមយើងកុំឲ្យដើរសែបគប់ជាមួយមនុស្សអាក្រក់ទី4យើងកំមុំកំឡោះរៀបចំឲ្យយើងមានប្តីមានប្រពន្ធទី5ចែកទ្រព្យសម្បត្តិគេអកដែលជាញើសឈាមរបស់គាត់ទុកជាទុនសម្រាប់យើងមានទេមានគ្រប់ឯ5ហ្នឹងគ្រប់អញ្ចឹងបាន9ណាម្ដាយណាឪពុកណាមាន9ហ្នឹងព្រះលោកឲ្យឈ្មោះ2ហើយបានឈ្មោះ2ណាឲ្យតែមានអា9ដែលអាត្មាលើកមិញបានឈ្មោះ2បានឈ្មោះជាអាចារ្យខាងដើមនិងបានឈ្មោះជាទេពតានៅក្នុងផ្ទះមានន័យថាបាន2ឈ្មោះហ្នឹងដល់តែថែមព្រះព្រំនិងអាអនេយបុគ្គលតថែមធម៌4ពីលើកូនទៀតបើគាត់មានតែ9ដែលអាត្មាលើកមិញហ្នឹងបានឈ្មោះតែ2ឯងគឺជាទេពតានៅក្នុងផ្ទះមានន័យថាម្ដាយឪពុកហ្នឹងជាទេពតាមានន័យថាមើលការខុសត្រូវថែរក្សាយើងព្រឹកល្ងាចហើយជាអាចារ្យខាងដើមមានន័យថាគាត់បង្ហាត់បង្រៀនយើងឲ្យយើងដើរក្នុងផ្លូវល្អឲ្យយើងមានចំណេះចេះដឹងបង្ហាត់យើងឲ្យយើងឆ្លើយបាតឆ្លើយចាស់មុនគ្រូនៅសាលាអញ្ចឹងបានព្រះលោកថាជាអាចារ្យខាងដើមឬជាគ្រូដើមអញ្ចឹងបានឈ្មោះ2ដល់ថែមព្រំវិហារធម៌4មកលើយើងទៀតអាហ្នឹងទៅជាព្រះព្រំទៅជាអាហនីយបុគ្គលមួយទៀតព្រំវិហារធម៌4ហ្នឹងទី1មេត្តាមេត្តាហ្នឹងម៉ែយើងស្រឡាញ់យើងអត់ស្រឡាញ់ករណាពេលយើងមានទុកគាត់អាណិតយើងហ៎អាណិតមុទិតាគឺគាត់ទូទុនទៅរកយើងពេលណាកូនឡើងយោះឡើងសាក់គាត់សប្បាយចិត្តជាមួយយើងកូនរកស៊ីមានគាត់សប្បាយចិត្តជាមួយយើងកូនលក់ដីបានគាត់សប្បាយចិត្តជាមួយយើងពេលកូនជពាក់លុយធនាគារគាត់អង្គុយត្បោលក្បាលជង្គង់ពិបាកចិត្តជាមួយយើងមានន័យថារួមសុខរួមទុក្ខជាមួយកូនតើគាត់មានអាហ្នឹងហ៎មានហើយដល់ទី4ហ្នឹងគឺស្រឡាញ់ស្មើឧបេខាចិត្តហ្នឹងមានន័យថាចង់អាកូនមានក៏គាត់ដាក់ចិត្តស្រឡាញ់ប៉ុណ្ណឹងអាកូនក្រក៏គាត់ស្រឡាញ់ប៉ុណ្ណឹងអាកូនសក៏ស្រឡាញ់ប៉ុណ្ណឹងអាកូនខ្មៅក៏ស្រឡាញ់ប៉ុណ្ណឹងអាកូនពិការជើងក៏ស្រឡាញ់ប៉ុណ្ណឹងអាកូនជើងទាំងពីរក៏ស្រឡាញ់ប៉ុណ្ណឹងអាចប់គុកក៏ស្រឡាញ់ប៉ុណ្ណឹងអានៅផ្ទះក៏ស្រឡាញ់ប៉ុណ្ណឹងឧទាហរណ៍អញ្ចឹងណាម្ដាយឪពុកគ្រប់រូបមិនមែនម្ដាយឪពុកយើងទេហ្នឹងទាំងអស់គ្នាមានន័យថាអាកូនយ៉ាងម៉េចគាត់ចិត្តគាត់នឹងស្រឡាញ់ស្មើគ្នាទាំងអស់ហើយម៉ែយើងស្រឡាញ់កូនស្មើគ្នាទេដូមិនសូវជឿទេបងហ្នឹងហើយមើលយាយណាម្ដាយបងតាកវលធំធំខ្សែពេជ្រធំធំយកចិត្តទុកដាក់កវលធំតិចហើយបងហ្នឹងអាស្រីពៅនៅផ្ទះមិនសូវមានកវលមានខ្សែដៃនេះដូមិនសូវផ្អែមទេព្រឹកងាកហ្នឹងហ្នឹងហើយដល់អាអ្នកពីពេញគេមកម្ដងម្ដងនេះយកពីតុនហ្នឹងអាមន់អីកាប់ទទួលអស់ហើយណបាបជាមួយកូននឹងទៀតណាឥឡូវយើងនិយាយរឿងយើងនេះដែលទៅជាម្ដាយល្អឪពុកល្អទៅជាព្រះសម្រាប់កូនទៅជាអាណិយបុគ្គលសម្រាប់កូនទៅជាទេពតាសម្រាប់កូនវាតលតែគាត់មានប្រមាណមិញមានធរប្រមាណស្រាប់ហើយមិញ9ណាម៉េចណាបច្ច័យ4 4សង្ឃធរ5 9ហើយថែមព្រំវិរធរ4ទៀតប្រមាណ13អូហ្នឹងហើយអញ្ចឹងម្ដាយល្អឪពុកល្អមិនមែនគ្រាន់បង្កើតគេមកហើយទៅជាព្រះសម្រាប់គេទេណាញោមតោះតែយើងមានអា13នឹងលើគេដែលអាត្មាលើកមិញអាហ្នឹងបានទៅជាព្រះសម្រាប់គេបានទៅជាទេពតាសម្រាប់គេបានទៅជាអាចារ្យខាងដើមសម្រាប់គេបានទៅជាអាអនេយបុគ្គលសម្រាប់គេអញ្ចឹងម្ដាយឪពុកគ្រប់រូបត្រូវចាំដែរយើងបង្កើតគេមកត្រូវតែមាន13នឹងលើគេមិនមែនគ្រាន់តែបង្កើតឲ្យចោលទេអូហើយតែបង្កើតឲ្យចោលមានទោសណាញោមម្ដាយឪពុកនេះមិនត្រឹមតែមិនបានគុណពីកូននេះមានទោសទៀតដោយអាត្មាធ្លាប់រើករឿងខោសុកមានោះនឹងកាលគាត់មុនកើតជាខោសុកមានោះគាត់ទុកកូនចោលដល់ទីបំផុតទៅមកកើតជាខោសុកមានោះគេបោះចោលគ្រប់កន្លែងគេតាមសម្លាប់គ្រប់កន្លែងដោយសារតែកម្មទុកកូនចោលកាលពីអតីតដូចគ្នាអញ្ចឹងយើងបង្កើតគេតាមមកត្រូវមានកាតព្វកិច្ចតួនាទីឃុំក្រងគេដោយល្អថែរក្សាគេដោយល្អដោយធម៌13ហ្នឹងណាទៅទៅជាព្រះសម្រាប់គេទាំងអស់គ្នាក្នុងនាមជាម្ដាយជាឪពុកហើយតើកាលណាយើងបង្កើតគេមកបោះបង់គេចោលមកធ្លាប់ជួបហើយញោមកម្មពៀវិរិយនឹងមានពិត មិនចាំបាច់អនាគតជាតិទេអាត្មាធ្លាប់តែអប់រំតាមមណ្ឌលកែប្រែមណ្ឌលកុមារកព្រាព្រោះអាមាដើរតែចឹងចឹងយើងជាម្ដាយជាឪពុកដូចគ្នានឹងកុំឲ្យបកើតគេមកឲ្យបោះបង់គេចោលជួនកាលអាស្រឡាញ់គ្នាត្រូវគ្នាដល់បានកូនមកឆ្លោះគ្នាទុកកូនចោលនៅពេទ្យទៅហើយអាទុកនៅពេទ្យនេះរៀងក្រន់ហើយពេទ្យចេះរកម៉ែមកទទួលកូនណាអ្នកណាគេអត់កូនគេទៅសុំពីពេទ្យបាទអាខ្លះលេងដាក់គ្នាចោលក្បែរធុងសម្រាមដាក់ក្អមបដែតចោលក្នុងទឹកស្ទឹងទឹកទលេអីនឹងសង្វេគណាស់ចឹងយើងណគ្រាន់តែបង្កើតគេហើយបើយើងខ្វះធម៌13នឹងអត់ទៅជាព្រះសម្រាប់គេទេឥឡូវខ្លីម្ដាយឪពុកប៉ុណ្ណឹងហើយយើងដឹងថាម្ដាយឪពុកជាអ្នកមានគុណកាលណាលោកមានធម៌13នឹងលើយើងព្រោះមកសួរកូនចៅមិញគាត់មាន13នឹងគ្រប់ទាំងអស់ចឹងគាត់នឹងទៅជាព្រះសម្រាប់យើងដែលយើងគួរគោរពគួរបូជាគួរប្រតិបត្តិគាត់ដោយល្អចឹងបើយើងគួរគោរពគួរបូជាគាត់តើយើងយកស្អីទៅគោរពគាត់ដែរដើម្បីឲ្យទៅជាកូនល្អដែលព្រះសរសើរណាដែលហៅថាអតិជាតិបុត្រវិសេសផុតស្គាល់សិលទាននាំឲ្យទៅនិព្វានឈានទៅរកកន្លែងសុខចេះលើគេដរាបជឿបនបាបប្រែតនរកមិនលមោបទ្របលមុខភ័យក្នុងភពវត្តសង្សារអនុជាតិបុត្រស្លូតបំផុតស្រណុកប្រើប្រកបការប្រសើរដើរទៅតាមលំអានឪបដៅទទួលយកចេះលៃលោកស្គាល់ខុសត្រូវដឹងគុណទោសល្អអាក្រក់សខ្មៅមិននាំម៉ែឪទៅអបាយអវៈជាតិបុត្រខូចបំផុតតាំងពីក្មេងដើរប្រព្រឹត្តព្រើលផ្សេងផ្សេងដើរលេងលបែងស្ដីមិនស្ដាប់មិនស្ដាយជាតិកំណើតល្ងងស្លុតស្លើតដល់ចាស់ស្លាប់ត្រឹមត្រូវមិនចេះស្ដាប់ពិបាកម៉ែឪប្រាប់ទាំងយប់ថ្ងៃម៉ែឪមានគុណណាស់វាមិនសំពះខ្មាស់អៀនដៃបើអ្នកក្រៅដតីវិស័យសោះសំពះបានឆ្លើយបាទចាស់ចាខ្ញុំភាពរំទុំនិងសន្តានបើម៉ែឪឯងក្នុងឋានវាហ៊ានឆ្លើយស្អីអញអឺអើអាហ្នឹងអវៈហ្នឹងចឹងយើងទៅជាអតិនិងទៅជាអនុទៅបានតើយើងមានធម៌អីលើម្ដាយឪពុកដើម្បីคลายខ្លួនទៅជាកូនដ៏ល្អក្នុងតកូលដែលព្រះសរសើរនោះមិញម្ដាយឪពុកល្អមាន13លើយើងមិនចឹងចឹងយើងជាកូនចៅដើម្បីឲ្យទៅជាកូនល្អក៏មាន13លើគាត់ដូចគ្នាប៉ិនគ្រាន់តែខុសគ្នា13ដូចគ្នាប៉ុន្តែលក្ខណៈនៃការថែហ្នឹងខុសគ្នាអា4ខាងដើមដូចគ្នាម៉ែឲ្យចិញ្ចឹមយើងឲ្យសុខស្រួលមានសាច់មានឈាមទៅបានដោយសារបច្ច័យ4ព្រោះមនុស្សម្នាក់ម្នាក់រស់នៅគឺអ្នកណាដែលរស់ឆ្ងាយពីបច្ច័យ4គឺអត់ទេគឺរស់ជាមួយបច្ច័យ4អញ្ចឹងយើងរស់នៅសុខស្រួលដោយសារបច្ច័យ4ចឹងដល់ឲ្យយើងមានមុខមានមាត់មានយកសក្តនៈតួនាទីមានលុយកាក់ប្រាក់កាសយើងក៏ត្រូវថែម្ដាយយើងឪពុកយើងឲ្យគ្រប់នៅបច្ច័យ4នឹងដូចគ្នាមើលខោអាវម៉ែចាស់ចាស់ទិញអាថ្មីដូរឲ្យស្រោមពូកខ្នើយប្រាលព្រំជាងចំរនាំងវាំងណូនអីទិញដូរអាថ្មីថ្មីដាក់ឲ្យគាត់បោកគក់បត់បែនឲ្យក៏អូបមានក្លិនល្អប្រសើរគួរជាទីរស់នៅចឹងកូនល្អទី1ជ័យវរៈមិនឲ្យម៉ែឪខ្វះសម្ពុតអាវសៅស្បៃតុកកៅអីសលៃមុងអត់ឲ្យម៉ែឪខ្វះទី2បណ្ណបាតអាហារគ្រប់យ៉ាងដែលម្ដាយឪពុកត្រូវការគាត់ចង់ស្អីកូនល្អគេរកអាហ្នឹងមកឲ្យគាត់សេនាសនៈកូនល្អគេធ្វើផ្ទះធំទំនំខ្ពស់សំតាមសមត្ថភាពដែលខ្លួនឯងមានប្រឹងធ្វើម៉េចមិនឲ្យម៉ែនិងមិនឲ្យឪពុកពិបាករស់នៅណាក្នុងខ្ទមកំសត់វេទនាក្តៅដូចខែនឹងអញ្ចឹងក្តៅវេទនាម្ដាយឪពុកណាក្រក្រនឹងបក់ផ្លិតហុយយាយឲ្យកំសត់ណាស់បើយាយខ្លះតាខ្លះកូនគេមានហើយដោយតែឯងខ្វះប៉ុនគេធ្វើផ្ទះម៉ាស៊ីនត្រជាក់ដាក់ឲ្យនៅអត់ចេះនៅទៀតណាអូដោយឯងវាខ្វះប៉ុនយាយយាយខ្លះតាខ្លះកូនគេធ្វើផ្ទះថ្មឲ្យដាក់ម៉ាស៊ីនត្រជាក់គ្រាន់តែចូលក្នុងម៉ាស៊ីនត្រជាក់ក៏ខេះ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 តធ្វើតដេកអាខ្ទមបក់ផ្លិតតែនៅកើតអាហ្នឹងគេហៅខ្វះប៉ុនហើយយាយខ្លះទៀតកូនគេទិញនំពីអូស្ត្រាលីយកមកផ្ញើដល់ស្រុកខ្មែរគ្រាន់តែលេបបានមួយម៉ាត់ខ្ជាក់ចោលវិញហើយសួរអាម៉េចម៉ែនំខ្ញុំខំស្ពាយពីអាមេរិកពីអូស្ត្រាលីមកហើយម៉េចបានមកឯងមិនហូបតែអញស៊ីមិនកើតទេអញទៅពេទ្យខែមុនហ្នឹងគេថាទឹកនោមផ្អែមអញ្ចឹងអានំហ្នឹងអញលេបមិនរួចទេតែលេបមានរឿងទៀតឥឡូវហើយនំផ្អែមអញ្ចឹងអាហ្នឹងគេហៅតែរបស់ដល់មាត់ហើយលេបមិនរួចនៅម៉ាស៊ីនត្រជាក់មានម៉ាស៊ីនត្រជាក់នៅមិនកើតដោយសារខ្វះបុណ្យអញ្ចឹងកុំឲ្យវាខ្វះបុណ្យណាញោមមានន័យថាអ្នកហ្នឹងធ្វើបុណ្យពីមុនមកស្ដាយបានតែមានរបស់អីប្រើប្រើមិនកើតអញ្ចឹងធ្វើបុណ្យធ្វើតាមសទ្ធាកុំឲ្យស្ដាយក្រោយខ្លាចមានរបស់មកប្រើវាអត់កើតដូចយាយខ្លះអញ្ចឹងបានលុយមកឃើញរបស់អីអត់ទិញចេះស្ដាយនំបញ្ចុកសួរដល់1000ដល់មួយចានប៉ុន្មាន5000ស្ដាយខ្ចប់លុយជាជពុតដើរមកផ្ទះវិញសុកចិត្តដើរលេបទាំងមាត់លេបវាមិនរួចអាហ្នឹងគេហៅថាផលដែលត្រូវទទួលមកគឺប្រើមិនកើតដោយសារយើងពីអតីតយើងឲ្យទានយើងធ្វើបុណ្យយើងស្ដាយក្រោយអញ្ចឹងកុំឲ្យវាស្ដាយមានរបស់ប្រើមិនកើតយើងធ្វើទានដោយសេរីជ្រះថ្លាឥឡូវចូលមករឿងយើងនេះកូនល្អចៅល្អត្រូវមាន13លើម្ដាយឪពុកដូចគ្នាទី1ម៉ែឲ្យយើងថែយើងឲ្យរស់រានមានជីវិតឲ្យធំធាត់ទៅបានដោយសារបច្ច័យ4យើងក៏ត្រូវថែគាត់ឲ្យគ្រប់នៅបច្ច័យទាំងឡាយ4សម្ពុតអាវស្លៀកពាក់ភួយមុងក្របដណ្ដប់ ណាបាយទឹកនំចំណីផ្ទះសំបែងជ្រកកោនថ្នាំសង្កូវជាបារោគពេលម៉ែឈឺយប់យកម៉ែទៅពេទ្យយប់ឈឺថ្ងៃយកម៉ែទៅពេទ្យថ្ងៃបងកូនចៅស្ដាប់តន់ទេហ្នឹងហ่ะមើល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 ឯណាយាមិតឯណាយាមិតអូយាមិតនៅណាយាមិតនៅលើហើយចុះយានីឯណាយានីហេហើយយាយយាយអត់មាននៅនេះអីមួយបងហើយណាញោមសុភាពឯណាញោមសុភាពអូនៅនេះនៅញោមភាពមួយអញ្ចឹងយើងណម្ដាយឪពុកយើងយើងថែគាត់ថែយើងឲ្យបច្ច័យ4ឲ្យគ្រប់យើងត្រូវថែគាត់ឲ្យគ្រប់នៅបច្ច័យ4ហ្នឹងជាពិសេសគឺឈឺជាក្តៅរងាហ្នឹងថែគាត់ឲ្យតាន់ពេលវេលាមួយឆ្នាំអីកូនល្អគេនាំម៉ែឲ្យទៅពិនិត្យសុខភាពម្ដងមកតួខ្លួនអញ្ចឹងទៅពេលណាមានបញ្ហាអីកើតឡើងគេមើលតាន់ហ្នឹងឲ្យមើលតាន់អញ្ចឹងកូនល្អហ្នឹងថែម៉ែឲ្យឲ្យគ្រប់នៅបច្ច័យ4ហ្នឹងអាត្មាជាគិតតែគ្មានអ្នកណាអស្ចារ្យជាងម៉ែឲ្យយើងទេបងមកសម័យកាលខ្លួនឯងនៅពីក្មេងមកមុតនឹងបែងដបមួយដាច់កែងជើងពាក់កដាលហ៎យាយឪពុកអាត្មាជំនាន់ហ្នឹងឆ្នាំ8ជាងគាត់គ្មានលទ្ធភាពទិញម៉ូតូទិញឡានដូចយើងឥឡូវនេះទេហើយកង់ក៏គ្មានដែរគាត់លីយើងពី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 ផ្ទះរត់ទៅដល់ពេទ្យអង្គតសោមដីជាង10គីឡូញោមបងគឺ3យើងរត់តែហ្មងនឹងរត់សំដៅទៅពេទ្យអង្គតសោមទៅដល់ពេទ្យអង្គសោមដូចថាមុតនឹងវាជ្រៅពេកគេអត់ហ៊ានមើលគាត់ជួលកង់ជិះកង់ណាកង់ដប់នោះណាជិះពីផ្សារអង្គតសោមទៅដល់ទីរួមខេត្តតាកែវមកជាគិតតាំងភ្លៀងតាំងភ្លៀងតាំងក្តៅហើយគាត់បីយើងរត់ភ័យខ្លាចកូនមានបញ្ហាគ្រោះថ្នាក់ដល់ជីវិតពួកឈាមវាហូរខ្លាំងពេកហើយចំណន់នឹងមានម៉ូតូឯណាញោមអើយគ្រួសារយើងវាក្រអាត្មាកើតមកមិនទាំងដែលឃើញមុខម្ដាយឪពុកផងពេលកើតមកគឺម្ដាយឪពុកត្រូវឡើងអាទិសចេញទៅកាប់តាពាំងដូងអង្គគេនឹងភ្នំមែកមៀលភ្នំយើងកនដើកលិចហ្នឹងហ្នឹងអាកន្លែងខ្មែរក្រហមតាំងនៅហ្នឹងហើយតាព្រឹកឡើងគាត់ចេញអាទិសឡើងទៅភ្នំ3 4ថ្ងៃបានចុះពីភ្នំមកវិញអញ្ចឹងណបីយើងរត់តាំងពីផ្ទះរហូតដល់ផ្សារអង្គតសោមយំគិតទៅពីផ្សារអង្គសោមទៅផ្ទះអាត្មាដី10គីឡូហើយគាត់បីយើងរត់ទៅរកពេទ្យណាអញ្ចឹងបាទអាត្មាសម័យមកចិត្តម្ដាយឪពុកគ្រប់រូបដូចតែគ្នាអញ្ចឹងពេលណាកូនមានទុកមានភ័យសឹងអាគាត់បដូរជីវិតដើម្បីកូនវាអស្ចារ្យណាស់អញ្ចឹងរកអ្នកណាឲ្យដូចម្ដាយឪពុកយើងមិនមានទេលើលោកនេះអញ្ចឹងពេលណាគាត់ឈឺជាក្តៅរងាយើងត្រូវផ្ដល់ភាពកក់ក្ដៅឲ្យគាត់មិនបាច់មានមាសមានពេជ្រមកឲ្យគាត់ទេពេលណាគាត់ឈឺណាយើងមកលេងគាត់ផ្ដល់ភាពកក់ក្ដៅឲ្យគាត់សួរនាំគាត់ម៉ែម៉ែឈឺតាណាម៉ែមិនស្រួលតាណាម៉ែចង់អីហ្នឹងហើយបើគាត់អត់ឈឺក៏អាសាទេមកលេងគាត់សួរសុខទុក្ខគាត់ម៉ែឯងចង់ហូបអីកូនទិញពីភ្នំពេញទៅម៉ែឯងយ៉ាងម៉េចហើយសុខភាពក្នុងខ្លួនអាពេលខ្លះជំងឺហ្មងហ្មងគ្រាន់តែលឺសូកូនយកចិត្តទុកដាក់ប៉ុណ្ណឹងសឹងអាជាមិនបាច់លេបថ្នាំបងញោមញោមញោមភាពអាកូនគេយកចិត្តទុកដាក់ចឹងសឹងអាជំងឺក្នុងខ្លួនមិនបាច់លេបថ្នាំក៏ជាដែរណាហើយបើពេលឈឺទៅស្រាប់ទេទៅអាមួយទៅអាឡៃរវល់ប្រពន្ធកូនខ្ចីអាមួយឡាយជាប់ការងារក្រុមហ៊ុនអាមួយនៅឡាយបាត់ដបងនោះមកមិនរួចវាឆ្ងាយពេករកឡានមិនបានឡានវាខូចហើយបើទេទៅអាមួយរវល់អាមួយរវល់សឹងអាជំងឺហ្មងហ្មងចង់ដាច់ខ្យល់ទៅមុនជំងឺណាញោមបាទព្រោះត្រូវការភាពកក់ក្ដៅពីកូនចាស់ចាស់ទៅត្រូវការភាពកក់ក្ដៅដូចអង្កាលយើងនៅពីក្មេងត្រូវការភាពកក់ក្ដៅពីម្ដាយពុកដូចគ្នាចឹងចិត្តមនុស្សចាស់ពេលចាស់ទៅត្រូវការកូននៅក្បែរដូចគ្នាអញ្ចឹងដែរអញ្ចឹងសរុបមកកូនល្អត្រូវចិញ្ចឹមម៉ែឪឲ្យគ្រប់នៅបច្ច័យ4ហ្នឹងដូចគ្នាក្រោយពីចិញ្ចឹមគាត់ឲ្យល្អនៅបច្ច័យ4ហើយណាបងហើយកូនយំភាពហ្នឹងប៉ុន្មានអ្នកតែ2នាក់ឯងបងអូហើយប៉ុន្មានអ្នកទៀតកូនយំនេះហើយញោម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 អីមិញមួយទៀតញោមមិត្តអត់មិត្តហ្នឹងអាអើកូនយំមិត្តអីញោមនេះហើយណាកូនយំនេះយំមិត្តមាននៅហ្នឹងឯងអត់មានទេអូអូហ្នឹងហើយហ្នឹងហើយអឺចឹងមិញម៉ែឲ្យយើងចាំយើងដោយបច្ច័យ4យើងចាំគាត់ដោយបច្ច័យ4ហើយទី2គាត់សង្គ្រោះយើងដោយសង្ឃធម៌5ចុះយើងយកស្អីទៅសង្គ្រោះគាត់ដែរយើងយកសង្ឃធម៌5ទៅសង្គ្រោះគាត់វិញកូនចៅត្រូវចាំទុកក្នុងចិត្តសង្ឃធម៌5របស់យើងហ្នឹងវាខុសពីម្ដាយឪពុកអ្នកដែលខុសគ្នាហ្នឹងគឺខុសត្រង់ថាសង្ឃធម៌ម្ដាយឪពុកមកលើយើងផ្សេងហើយមិញចាំមិនចាំសង្ឃធម៌របស់ម្ដាយឪពុកមកលើយើងឯងទី1អីហាមយើងកុំឲ្យយើងធ្វើបាបធ្វើសេចក្តីអាក្រក់ទី2បញ្ជូនយើងឲ្យរៀនសូត្រមានចំណេះទី3ហាមយើងកុំឲ្យដើរជាមួយមនុស្សអាក្រក់សែបគប់មនុស្សអាក្រក់ទី4យើងកំមុំកំឡោះរៀបយើងឲ្យមានប្តីមានប្រពន្ធទី5ចែកគេអកទ្រព្យសម្បត្តិឲ្យគាត់មានឲ្យទៅកូនចុះឥឡូវយើងសង្គ្រោះគាត់វិញយកស្អីទៅសង្គ្រោះគាត់កូនល្អទី1កិច្ចឆាំងនេសង្ករេសាមិ កូនល្អទី1គេដកកិច្ចរៈធ្ងន់ស្រាលពីម៉ែពីឪពេលដែលគាត់ចាស់ទៅឧបមាថាឪធ្លាប់លីសែងរែកពុនធ្វើការងារក្រុមហ៊ុននយោជិកបុគ្គលិករដ្ឋឯកជនម៉ែធ្លាប់បោកធ្លាប់គុកធ្លាប់លីធ្លាប់សែងធ្លាប់ទូលធ្លាប់រែកកូនល្អគេដកអានឹងចេញទាំងអស់គេលែងឲ្យម៉ែឪគេធ្វើកិច្ចការអស់នឹងទៀតគេទុកឲ្យម៉ែគេនៅសនុកនៅស្ងៀមនៅស្រួលគេអ្នកទទួលរ៉ាប់រងការងារនឹងជំនួសទាំងអស់ទី1ស្ដាប់តនេះកូនចៅគឺសង្គ្រោះទី1គឺដកកិច្ចរៈធ្ងន់ស្រាលដែលម៉ែឪធ្លាប់រ៉ាប់រងចិញ្ចឹមយើងពីមុនមកនឹងមានន័យថាកូននឹងទទួលអានឹងជំនួសវិញលែងឲ្យម៉ែឪធ្វើកិច្ចការអ្វីគ្រប់យ៉ាងដែលគាត់ធ្លាប់ធ្វើស្ដាប់តណាណាចឹងយល់ប៉ុណ្ណឹងទី1ហើយចាំចឹងបានអាត្មាឃើញអុកញ៉ាខ្លះគេធ្វើចឹងដូចថាពេលម៉ែឪគេចាស់ទៅគាត់ទិញដីមួយប្លង់100ម៉ែត្រ4ជ្រុងចឹងទៅគាត់ធ្វើវិឡាមួយដាក់ដាំដើមឈើហូបផ្លែពេញក្នុងហ្នឹងទៅហើយគេដាក់ស្រីស្រី3 4នាក់ឲ្យបំរើបាយទឹកគុកអាវគុកខោចឹងទៅអាប្រុសប្រុស2នាក់សម្រាប់ការពារគាត់ដប់គាត់ទៅណាធ្វើបន់ធ្វើទៀតចឹងទៅមកឃើញចឹងច្រើនណាស់ឥឡូវហ្នឹងហើយថ្ងៃសិលឡើងគេដប់មកទៅឲ្យសិលឲ្យអាវ៉ាតហើយបងនឹងអាអង្គរៈហ្នឹងមកយកហើយផ្ទះគេហ្នឹងគេធ្វើភូមិមួយគ្រឹះមួយចឹងគេដាក់តាយាយតា2នាក់ហ្នឹងហើយអ្នកបំរើស្រី3នាក់ប្រុស2 3នាក់ហ្នឹងសម្រាប់ដប់គាត់ដើរហើយអ្នកបំរើស្រីហ្នឹងសបាច់ដៃសបាច់ជើងគាត់ចឹងទៅសម្រាប់គុកអាវគុកទឹកធ្វើដៃធ្វើទឹកឲ្យគាត់ហ្នឹងអាហ្នឹងហើយគេហៅថាកូនល្អគេសង្គ្រោះអាទី1ហ្នឹងមានន័យថាគេទុកឲ្យម៉ែឪគេនៅសនុកលែងឲ្យគាត់គិតការងារអីទាំងអស់នឹងគេដកកិច្ចរៈពីគាត់ចឹងមកថាចឹងកែលោកញោមភាពថាអឺបើណែលោកទេហាអឺលោកថាទិញដីមួយប្លង់100ម៉ែត្រធ្វើវិឡាមួយដាក់អ្នកបំរើស្រី3អ្នកបំរើប្រុស2ហើយស្រាប់តែចប់ធម៌ទេសនាទៅលំអុកកូនអត់ហូបបាយឲ្យកូនគេធ្វើអាហ្នឹងឲ្យដែរណាបងអាហ្នឹងអត់ទេយើងមើលតាមជីវភាពនិងលទ្ធភាពរបស់យើងដែរកូនហ្នឹងគាត់ធ្វើតាមអ្វីដែលគាត់មានអានេះមកនិយាយរឿងអុកញ៉ាឯកឧត្តមដែលគេលុយចាយមិនអស់ទេនឹងគេធ្វើចឹងទៅដីមួយប្លង់100ម៉ែត្រ4ជ្រុងត្រឹម3លានអីសម្រាប់គេដូចធូរអីបងនឹងអាវិឡាមួយអស់50 60ម៉ឺនមានប្រមាណប្រាក់ខែអ្នកបំរើមួយខែ200 300មានប្រមាណសម្រាប់គេបើយើងនិយាយសម្រាប់យើងអ្នកក្រវាធំណាស់នឹង3លានដុល្លារតលានភ្នែកនឹងបានបានមិនចេះតែបានស្រួលឯណានេះប៉ុនគេណាញោមបងចឹងនិយាយខ្លះក្រក្រឲ្យដល់លឺសូលោកទេអញ្ចឹងស្រាប់តែលំអុកកូនឲ្យលោកស្រែធ្វើផ្ទះធ្វើអ្នកដាក់អ្នកបំរើឲ្យតែហ្នឹងបងបងអប៉ុន្តែបើយើងមានឧទាហរណ៍ណាបើយើងមានយើងធ្វើដូចគេតែបើយើងមិនមានយើងគ្រាន់តែដកកិច្ចរៈធ្ងន់ស្រាលពីគាត់ទៅលែងឲ្យម៉ែគិតការងារអីទាំងអស់តែប៉ុណ្្នឹងបានណាលែងឲ្យម៉ែលីសែងរែកពុនដកស្ទូងកាប់កោះអីលែងឲ្យគាត់ធ្វើឲ្យគាត់នៅសនុកនឹងយើងធ្វើតែប៉ុណ្្នឹងក៏បានដែរទី1ទី2គេហៅថាកុលវੰសង្ឃបេសាមិថែរសាពូជគាត់សង្គ្រោះទី2នឹងសំខាន់ណាស់ថែរសាពូជពងវងតកូលម៉ែឲ្យចង់បានណាអាហ្នឹងទោះបីយើងក្រក៏ដោយណាកូនពេលហូបបាយគាត់ទន្ទិញប្រាប់ឲ្យអាត្មាញោមស្រីអាត្មាកាលនៅរស់កាលគាត់នៅបជនគាត់តែងតែទន្ទិញអាហ្នឹងមុនពេលម៉ាចេញទៅសាលាគាត់ផ្ដាំឲ្យបើកូនឯងឃ្លានកូនឯងត្រឡប់មកផ្ទះវិញក៏មានដៃមានជើងលួចគេយករបស់គេណាកូនពូជយើងអត់ដែលមានអ្នកណាចេះលួចចេះឆក់ចេះប្លន់ចេះផឹកចេះលេងល្បែងទេកូនត្រូវធ្វើខ្លួនកូនឲ្យល្អយើងក្រធ្វើខ្លួនយើងឲ្យគេអាណិតគាត់តែងទន្ទិញអញ្ចឹងរឿយរឿយដូចមេរៀនចឹងនឹងប្រាប់យើងមុនយើងចេញទៅសាលាអញ្ចឹងយើងត្រូវថែរក្សាពូជពងវងតកូលរបស់គាត់ឲ្យថ្លៃថ្នូរជានិច្ចកូនប្រុសមិនប្រព្រឹត្តអបាយមុខស្រីស្រាបៀបនយើងដើរជិះឲ្យឆ្ងាយលបែងយើងដើរជិះឲ្យឆ្ងាយផឹកស៊ីកាប់ចាក់យើងដើរជិះឲ្យឆ្ងាយកូនស្រីកុំទុំមុនសគាលកូនស្រីកុំធ្វើអរិយាបថជាមនុស្សប្រុសនឹងចរិតលក្ខណៈកអើតកតមអត់ស្គាល់ចាស់អត់ស្គាល់ទុំអញ្ចឹងយើងត្រូវថែរក្សាពូជពងរបស់គាត់ឲ្យទៅណាគេទៅសើទៅចោះកូនជាភាពនឹងក៏ល្អអីល្អម្លេះទាំងប្រុសទាំងស្រីចេះដឹងគុណម៉ែឪស្គាល់ចាស់ស្គាល់ទុំនិងចេះគោរពចាស់ព្រឹទ្ធាចារ្យមានចិត្តល្អបរិសុទ្ធទៅណាមកណាគេទៅសើហើយយាយនេះដល់ដើរទៅផ្សារឮសូរគេទៅសើកូនយាយនឹងឮសូរតិចនឹងយាយពីដើមមកវិញអាញឹមខ្ជិបតាមផ្លូវនឹងសบายចិត្តមកដល់ផ្ទះវិញបាយប្រហុកក៏ឆ្ងាញ់ណាអូហ្នឹងអញ្ចឹងម្ដាយឪពុកចង់បានអាហ្នឹងថែរក្សាពូជពងវងតកូលគាត់ឲ្យនៅតែថ្លៃថ្នូរជានិច្ចសង្គ្រោះទី2សង្គ្រោះទី3ប្រតិបត្តិខ្លួនឲ្យសមជាអ្នកស្នងតកូលសង្គ្រោះម៉ែឲ្យទី1ធ្វើអីមិញអាដកកិច្ចរៈធ្ងន់ស្រាលពីគាត់ការងារដែលគាត់ធ្លាប់រ៉ាប់រងយើងតរ៉ាប់រងជំនួសហើយចុះទី2នឹងថែរក្សាពូជពងវងតកូលគាត់ហើយទី3ប្រតិបត្តិខ្លួនឲ្យសមជាអ្នកស្នងតកូលមានន័យថាប្រតិបត្តិខ្លួនឲ្យសមជាអ្នកស្នងតកូលមានន័យថាម៉េចមានន័យថាបើឲ្យយើងស្រឡាញ់ពុទ្ធសាសនាយើងស្រឡាញ់ពុទ្ធសាសនា ឲ្យយើងជាមន្ត្រីរាជការជាគ្រូបង្រៀនជាអ្នកមានចំណេះចេះដឹងចឹងយើងប្រឹងធ្វើខ្លួនយើងឲ្យទៅជាអ្នកដែលមានចំណេះចេះដឹងណ៎បើម្ដាយយើងគោរពចាស់ព្រឹទ្ធាចារ្យយើងគោរពចាស់ព្រឹទ្ធាចារ្យបើម្ដាយយើងជាអ្នកដឹងគុណម៉ែឪយើងដឹងគុណម៉ែឪម្ដាយយើងចូលចិត្តឲ្យទៀនយើងចូលចិត្តឲ្យទៀននិយាយឲ្យងាយស្ដាប់អាទី3ហ្នឹងមានន័យថាម្ដាយឪពុកយើងដើរក្នុងកន្លងនៃសេចក្តីល្អអីខ្លះយើងដើរតាមផ្លូវដែលគាត់ធ្លាប់ដើរឲ្យតែល្អបើកូនខ្លះស្ដាប់មិនទាន់ថាដើរតាមកន្លងម៉ែឪឲ្យឪផឹកលេឯងផឹកតាមឪដែរអាហ្នឹងអត់ទេអាកន្លងណាដែលមិនគប្បីអាហ្នឹងយើងអត់យកទេយើងយកតែកន្លងណាដែលល្អយើងដើរតាមគាត់ស្រាប់ស្រាប់យល់លោកនិយាយញោមអញ្ចឹងសង្គ្រោះទី3មានន័យថាដំណើរដែលគាត់ដើរក្នុងផ្លូវល្អបែបណាយើងដើរតាមផ្លូវដែលគាត់ធ្លាប់ដើរហើយទី4ទី4ហ្នឹងមានន័យថាថែរក្សាគេអកទ្រព្យសម្បត្តិដែលគាត់ធ្លាប់ចែកឲ្យប្រមាណហ្នឹងឲ្យគង់វង្សហើយបើជ្រុលលលក់បាត់បង់ទៅធ្វើម៉េចឲ្យវាចម្រើនអូម៉ាតែគាត់ស្រែកចែកស្រែឲ្យមហត្តាលក់មហត្តាទិញបាន100ហត្តាមកវិញមាសដែលគាត់ចែកឲ្យ5តឡឹងលក់5តឡឹងចេញ200តឡឹងមកវិញផ្ទះក្បឿងដែលគាត់ចែកឲ្យលក់ផ្ទះក្បឿងចេញផ្ទះថ្មមកវិញកុំមកដែងគាត់កូនខ្លះចែកផ្ទះឲ្យមកល្វែងតាន់បានមួយអាទិត្យផងស្រាប់តែវាលក់ចែកចាក់កតុយលេខអស់លីងហ៎បងអាហ្នឹងម៉ែឪរើទ្រូងអាយុអត់វែងទេចឹងគាត់ចង់ឃើញទី4ចង់ឃើញកូនចម្រើនសង្គ្រោះទី4ហ្នឹងគឺថែរក្សាទ្រព្យសម្បត្តិគេអករបស់គាត់ហ្នឹងឲ្យកាន់តែចម្រើនទ្វេឡើងកុំឲ្យវាវិនិច្ឆ័យអន្តរាយក្នុងដៃយើងហើយទី5កូនល្អសង្គ្រោះទី5គឺក្រោយពេលម្ដាយឪពុកស្លាប់ទៅកូនល្អចេះនាំគ្នាធ្វើបុណ្យសន្ទានដូចយើងថ្ងៃហ្នឹងអញ្ចឹងឯដាពឹស្ដាសង្កតាតកណានុបទានទិកសលជូនម៉ែជូនឲ្យយើងនឹងសង្គ្រោះទី5ចឹងសរុបខ្លីៗបានណាចិត្ត1ម៉ោងដែរនេះអឺមិញសង្គ្រោះ5របស់កូនចំពោះម៉ែឪនឹងមានអីខ្លះឥឡូវយើងសារឡើងវិញឲ្យចាំទី1ដកកិច្ចតរៈធ្ងន់ស្រាលឲ្យគាត់នៅសំណុកទី2ថែពូជពងវងតកូលកេឈ្មោះទី3ដើរតាមកន្លងអីចាំរបស់គេណាបងទី4ទី4ធ្វើអីទី4ហ្នឹងថែរក្សាគេអកទ្រព្យសម្បត្តិដែលគាត់ចែកឲ្យឲ្យកាន់តែចម្រើនឡើងកុំឲ្យវាវិនិច្ឆ័យនៅក្នុងដៃយើងព្រោះអាហ្នឹងជាញើសឈាមរបស់គាត់ញោមមកយាយខ្លះតាខ្លះរស៊ីលីសែងរែកពុនធ្វើទាសកម្មករគេជេរគេស្ដីគេថាកនិនទៀនសំលុយកាក់ប្រាក់កាសទិញផ្ទះបានមកល្វែងនឹងទុកឲ្យកូនប្រឹងណាស់ញើសឈាមរបស់គាត់អត់មានប្រាក់ខែរាប់ពាន់រាប់ម៉ឺនដូចយើងឥឡូវលក់ដីឡូ1ឡូបាន2 3ម៉ឺនដូចយើងឥឡូវអត់ទេញើសឈាមដៃគាត់ស្មាគាត់ទាំងទ្វេនឹងប្រឹងហើយស្រាប់តែគាត់ទិញផ្ទះបានមកល្វែងទុកឲ្យកូនហើយមិនតាន់បានប្រហែលយើងលក់ទ្របគាត់នឹងឲ្យវិនិច្ឆ័យអន្តរាយចឹងគាត់ចង់អត់ចង់ឃើញអញ្ចឹងទេគឺចង់ថាធ្វើម៉េចចែកឲ្យកូនហើយឲ្យកូនប្រឹងឲ្យចម្រើនបងអញ្ចឹងទី4ថែរក្សាទ្រព្យសម្បត្តិហ្នឹងឲ្យកាន់តែប្រសើរឡើងចិត្តទី5នឹងក្រោយពេលគាត់ស្លាប់ទៅយើងនាំគ្នាធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ព្រោះធម្មតាទេម្ដាយឪពុកគ្រប់រូបការដែលនៅរស់ដើម្បីយើងប្រឡាក់ដោយបុណ្យខ្លះបាបខ្លះយាយខ្លះបើថាលក់សាច់ជ្រូកដើម្បីចិញ្ចឹមគ្រួសារអញ្ជីងគាត់ថ្លឹងឃើញ1គីឡូពេញជួនកាល1គីឡូចាស់បន្តិចផងដល់គេមកដល់ផ្ទះថ្លឹងឃើញតែ7ខាំកន្លះទេបាត់2ខាំកន្លះហើយលួចគេ1គីឡូលួច2ខាំ1គីឡូលួច2ខាំឲ្យសួរថាគាត់ដឹងអត់ថាអញ្ជីងគាត់នឹងមិនត្រូវគាត់ដឹងព្រោះគាត់អ្នកសេរីអូហ្នឹងហើយសួរថាជើធ្វើអញ្ចឹងដើម្បីអីថាដើម្បីកូនចង់ឲ្យស្រីពៅនោះវាចង់បាននាឡិកាអញ្ចឹងធ្វើម៉េចបខំឲ្យឆាប់បានស្រីពៅឲ្យបាននាឡិកាហើយអាកូនប្រុសនោះវាចង់បានម៉ូតូអាសង់012អញ្ចឹងធ្វើម៉េចតប្រឹងធ្វើម៉េចឲ្យបានកូនបានអាសង់នោះណាអញ្ចឹងអាបុណ្យខ្លះបាបខ្លះហើយបើសម្លាប់បំបត្តិជីវិតរបស់គេនេះមិនមែនតិចទេញោមភាពអីហ្មងបានខ្សែដៃធំធំចេះនេះកាលពីមុនអីមិនដឹងក្តាមលូកអស់ប្រហែលក្តាមហើយដែរទេហ្មងបានកូនធំធំប៉ិនបើនៅពេញអាហ្នឹងមិនអីទេបើអ្នកស្រុកស្រែនេះញោមយាយខ្លះសិល8ប៉ុន្តែព្រលឹមឡើងឃើញសិតតែដានរៀមដៃនៅហ៊ុនក្តាមហើយអ្នកខ្លះសិល8ប៉ុន្តែបើកភ្នែកឡើងដឹងអាទាញជាងអេដើរគុំក្រងអាមកពេលហ្នឹងមិនដឹងប្រមាណ100ក្បាលគេនឹង3កូនបានរស់ចឹងអាបុណ្យក៏ប្រឡាក់អាបាបក៏ប្រឡាក់បងអញ្ចឹងទៅទៅទៅចតិបរិសន្ធិស្លាប់ទៅវាមិនប្រកាសទៅឡើងឋានសួគ៌អីជីវ័នចិត្តតោងយកស្អីវាទៅតែនឹងមុនអញ្ចឹងពឹងអ្នកណាពឹងយើងគ្រប់គ្នាជាកូនចៅនឹងអ្នកធ្វើបុណ្យឲ្យអញ្ចឹងបានព្រះសម្ដែងថាកូនត្រូវសង្គ្រោះម៉ែឪចុងក្រោយគឺក្រោយពេលដែលគាត់ផុតរលត់ទៅនាំគ្នាធ្វើបុណ្យឧទ្ទិសកុសលជូនម៉ែជូនឪស្រាប់តនេះកូនចៅអើតន់ចុះម៉ែឪក្រោយពីសង្គ្រោះយើងដោយសង្ឃធម៌5យើងមានសង្ឃធម៌5ទៅសង្គ្រោះគាត់ចុងក្រោយគាត់មានធម៌4មកលើយើងហើយចុះយើងយកស្អីទៅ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 សងគាត់ដែរមើលមើលឆ្លើយតិចមើល ហ៎យកអីយកលុយការថែទាំហេអាហ្នឹងយើងនិយាយក្នុងបច្ច័យ4ក្នុងសង្ឃធម៌5អាធម៌សងណាអើមើលទៅបែបមិនដឹងទេបើដឹងមិនមែនមុននិគុណមកទេទេណាអឺណោអាធម៌ដែលត្រូវសងគាត់មាន4ពីព្រោះគាត់យកព្រំវិហារធម៌4មកមកក្របសង្កត់យើងដែរអញ្ចឹងយើងត្រូវយកធម៌4ទៅសងគាត់ដែរប្រកបតែខុសគ្នាធម៌4ហ្នឹងរបស់យើងត្រូវសងគាត់ទី1សទ្ធាបើម៉ែយើងអត់ទាន់មានសទ្ធាប្រាប់ម៉ែម៉ែណាម៉ែឯងជឿប៉ុនជឿបាបណាម៉ែម៉ែឯងចាស់ហើយអាយុ70 80ឥឡូវម៉ែឯងទៅវត្តដល់ពេលកំគិតអីដល់ម៉ោងថ្ងៃសិលកូននាំនេះដប់ម៉ែឯងទៅវត្តទៅសុំសិលទៅប្រព្រឹត្តសេចក្តីល្អទៅស្ដាប់ធម៌អង្គគេអញ្ចឹងម៉ែមិនទាន់មានសទ្ធាកូនល្អនាំម៉ែឲ្យមានសទ្ធាម៉ែអត់ទាន់មានសិលទី2នាំម៉ែឲ្យសុំសិលឲ្យរក្សាសិលកូនល្អណាហើយទី3ម៉ែមិនទាន់មានចាគៈមិនទាន់ចេះលះធ្វើបុណ្យឲ្យទៀនកូនគេជូនមួយលានទៅគេប្រាប់ម៉ែមួយលានកូនជូនម៉ែឯងរាល់ខែមួយខែមួយលានដុល្លារមួយខែមួយលានដុល្លារអញ្ចឹងណម៉ែឯងចាត់ចែងទៅ990,000ដុល្លារម៉ែឯងទុកសម្រាប់ខ្លួនម៉ែឯងប្រើប្រាស់ហើយ10000ដុល្លារទៀតម៉ែឯងដកតែ1%សម្រាប់ធ្វើបុណ្យឲ្យទៀនដល់ស្មោមចចកតបអត់ឃ្លានអ្នកកំសត់និងអ្នកទុរគតចឹងអា990,000ទៀតម៉ែឯងប្រើប្រាស់គ្រាន់នេះអត់ទេសម្រាប់ខ្លួនឯងក្នុងមួយមួយខែមួយឆ្នាំនេះមួយឆ្នាំគេជូនមួយលានខ្ញុំភាពគ្រាន់ទេញោមម៉ែនិយាយលេងទេណឧទាហរណ៍ថាមួយលានលុយខ្មែរយើងប្រាប់ម៉ែណាឥឡូវមួយលានហ្នឹងម៉ែឯងចេះ950,000ម៉ែឯងទុកប្រើប្រាស់ហូបចុកបាយទឹកនំចំណីត្រីសាច់ថ្នាំសង្កូវជាបារោគផ្ទាល់ខ្លួនហើយ50000ទៀតដក5%សម្រាប់ម៉ែឯងកប់ទុកក្នុងបធរណីគឺការធ្វើបុណ្យបើមានអ្នកណាសុំទានដក500ឲ្យគេទៅមីមកកញ្ចប់ឲ្យគេទៅបើគេអត់ខោស្លៀកទិញខោមួយឲ្យគេស្លៀកទៅបើគេអត់អាវពាក់ទិញអាវមួយឲ្យគេពាក់ទៅម៉ែឯងត្រូវលៀនចេះលះនឹងអញ្ចឹងកូនល្អទី3គេនាំម៉ែគេឲ្យរៀនលះនាំឲ្យគេឲ្យរៀនលះធ្វើបុណ្យឲ្យទានតិចតួចទុកជាកំណប់ទ្របសម្រាប់ទៅជាតិមុខមួយទៀតដល់កូនល្អទី4ម៉ែឲ្យមានមច្ឆាទិដ្ឋិសសតទិដ្ឋិឧឆេតទិដ្ឋិមានន័យថាយល់ខុសហ្នឹងហើយយល់ខុសយល់ខុសណាយល់ខុសហ្នឹងពាក្យថាយល់ខុសមានន័យថាអត់ជឿបុណ្យអត់ជឿបាបអត់ដឹងគុណដឹងទោសដឹងល្អដឹងអាក្រក់ដឹងគ្រូបាអាចារ្យដឹងចាស់ព្រឹទ្ធាចារ្យមិនស្គាល់លោកមិនស្គាល់អាចារ្យមិនស្គាល់យាយជីមិនស្គាល់អ្នកប្រព្រឹត្តសេចក្តីល្អអត់ជឿអីទាំងអស់បងហ្នឹងហើយធ្វើបុណ្យគ្មានបុណ្យធ្វើបាបគ្មានបាបដោយអាកូនខ្លះវាស្ដាប់គណៈបកមួយដល់ស្ដាប់មែនតែនទៅលេងវាទុកម៉ែវាជាសត្រូវឲ្យវាជាសត្រូវម៉ែលែងមានគុណឲ្យលែងមានគុណបានគ្នាមកក្រិនសបាយណាបើទៅចេះបងហ្នឹងហើយអាហ្នឹងការស្ដាប់មនុស្សហ្នឹងបើស្ដាប់ក្នុងផ្លូវដែលត្រូវនាំយើងទៅផ្លូវត្រូវហើយតែស្ដាប់មនុស្សខុសនាំយើងទៅផ្លូវខុសបងអញ្ចឹងមានន័យថាយើងនាំម្ដាយយើងឲ្យដើរក្នុងផ្លូវត្រូវមានន័យថាឪពុកយើងធ្លាប់មិច្ឆាទិដ្ឋិយើងនាំគាត់ឲ្យទៅជាសមាទិដ្ឋិឥឡូវសរុបដោយខ្លីមកវិញអញ្ចឹងកូនល្អថែមធម៌4ហ្នឹងសម្រាប់សងគាត់ទី1ម៉ែមិនទាន់មានសទ្ធាដឹកនាំគាត់ឲ្យមានសទ្ធាម៉ែមិនទាន់មានសិលនាំគាត់ឲ្យរក្សាសិលម៉ែមិនទាន់ចេះលះនាំគាត់ឲ្យរៀនលះម៉ែមិនទាន់ចេះណោមានសមាទិដ្ឋិយល់ឃើញត្រូវនាំគាត់ឲ្យមានសមាទិដ្ឋិយល់ឃើញត្រូវកូនទាំងឡាយណាដែលថែមធម៌4នេះមកសងម៉ែសងឪទើបព្រះសរសើរថាជាអតិជាតិបុត្រហ្នឹងបើមានតែបច្ច័យ4និងសង្ឃហធម៌5អាហ្នឹងត្រឹមអនុជាតិបុត្រតែបើយើងយកអាធម៌4ដែលអាត្មានិយាយចុងក្រោយមិញយកទៅសងគាត់គឺកូននឹងជាកូនខ្ពស់ជាងតកូលកូនដែលមានបុណ្យវាសនាខ្ពស់ណាស់ដែលព្រះទ្រង់សរសើរចឹងហេតុអីបានព្រះសរសើរតែជាអតិជាតិបុត្រកូនដែលក្រាស់ក្រៃដែលខ្ពង់ខ្ពស់ជាងតកូលជាងគ្រួសារដោយសារតែកូននឹងវាយល់ធម៌ហើយនាំម៉ែឪឲ្យប្រតិបត្តិធម៌ដោយកូនប៉ិនវាកម្រមានណាយាយវាកម្រមានកូនណាដែលចេះណែនាំម៉ែឲ្យទៅសុំសិលដូចមិនសូវមានទេកុំថាដល់នាំឯងទៅសុំសិលតែពឹងវាដប់ទៅសុំសិលនឹងមុខមិនដែលរីកហ្ងមែនទេយាយទាំងអស់គ្នាអាយាយដឹងថ្ងៃសិលពឹងកូនគេដប់ទៅវត្តមុខមិនដែលរីកទេប៉ុន្តែពឹងវាដប់ទៅស៊ីការគេវាញឹមប៉ាលឺតែដប់ទៅវត្តអីហ្នឹងគ្មានសូវសុបាយចិត្តទេអញ្ចឹងបានព្រះថាក្រហ្នឹងណាយាយក្រកូនដែលចេះសងម៉ែឪដោយធម៌4ហ្នឹងវាក្រណាស់បើត្រឹមចិញ្ចឹមថែរក្សាធម្មតាបានប៉ិនបើឲ្យកូនយល់ក្នុងធម៌ហើយនាំម៉ែឪទៅប្រព្រឹត្តសេចក្តីល្អក្នុងធម៌4ហ្នឹងគឺវាក្រអញ្ចឹងបានព្រះសម្ដែងតកូនណាដែលចេះសងម៉ែឪដោយធម៌4ហ្នឹងទៀតលោកសរសើរហៅថាអតិជាតិបុត្រប៉ុន្តែយើងបើមិនបានដល់អតិឲ្យបានអនុជាតិបុត្រកូនកដាលទាំងអស់គ្នាណាអនុមោទនាអាត្មាថាមិនទេសរឿងហ្នឹងទេឥឡូវនិយាយរឿងហ្នឹងទៀតហើយណជន់ខ្សែអាត់ប៉ុន្តែធ្វើម៉េចណយើងប៉ុនយើងថ្ងៃហ្នឹងប៉ុនយើងហ្នឹងយើងស្ដាប់ប៉ុណ្ណឹងអត់បានស្ដាប់គោលធម៌អីផ្សេងទៀតទេចប់ហើយមើលទៅ ហើយដាពឹស្ដាមកបញ្ជាក់ដាពឹស្ដាបន្តិចចុះហើយរឿងចម្រើនបជនដូចគ្នាគេធ្វើចម្រើនបជនដើម្បីចម្រើនទៅនៅអាយុខ្មែរយើងមានជំនឿជឿជាក់ថាអ្នកណាចម្រើនបជនទៅជំងឺរោគាពាធដែលមានក្នុងខ្លួនហ្នឹងគឺវាបបង់ទៅនាំឲ្យមនុស្សហ្នឹងវាសុខសប្បាយអាយុវែងនឹងដោយសារយើងយកតាមពុទ្ធនិយមដែលព្រះអង្គសម្ដែងអំពីកម្មទាំងឡាយ3មានអាយុវឌ្ឍនកម្មជីវិតមហកម្មអនុបទានកម្មអាយុវឌ្ឍនកម្មគេធ្វើឡើងដើម្បីចម្រើនទៅនៅអាយុហើយជីវិតមហកម្មធ្វើឡើងដើម្បីរំដោះអាណែបង្ការទៅនៅអាយុសង្ខាររបស់យើងថាវាអត់ទៀងម៉ែក៏មិនទៀងខ្ញុំក៏មិនទៀងមិនដឹងអ្នកណាទៅមុនលោកអ្នកទេក៏មិនទៀងអ្នកណាក៏មិនទៀងចឹងបើជីវិតអត់ទៀងបើម៉ែនៅរស់ធ្វើបន់ជូនម៉ែឲ្យហើយទៅស្រោចទឹកជូនម៉ែឲ្យហើយទៅជូនឪឲ្យហើយទៅព្រោះវាមិនដឹងទៀងឯណាថ្ងៃហ្នឹងអាមកជួបញោមភាពស្រាប់តែ100ឆ្នាំមកម្ដងទៀតលែងចេញមុខញោមភាពទៅចេញមុខអ្នកផ្សេងហ៎បងហ្នឹងមិនវែងទេយ៉ាងច្រើន100ឆ្នាំទៀតបែកមុខគ្នាអស់ហើយយាយបងតាំងញោមតាអាត្មាហ្នឹងហ្នឹងហើយអញ្ចឹងវាអត់ទៀងហ្នឹងវាអត់ទៀងអញ្ចឹងបាទយើងធ្វើបន់ទុកឲ្យហើយជូនគាត់ឲ្យហើយដល់ទី3យើងធ្វើដើម្បីរំដោះទៅនៅសេចក្តីទុក្ខគេហៅថាអនុបទានកម្មហ្នឹងយើងមានជំនឿដូចចាស់ចាស់បុរាណគាត់ធ្វើចម្រើនបជនហ្នឹងគាត់មានផ្គុំធាតមានទាញចង្ហែកពូនភ្នំសាច់ផ្ដាច់កម្មជាដើមលាក់នឹងលាក់ហ្នឹងដើម្បីឲ្យអ្នកដែលត្រូវចម្រើនបជនដែលគាត់មានជំងឺហ្នឹងឲ្យគាត់ជាជំងឺហ្នឹងទៅឲ្យសុខសប្បាយអញ្ចឹងសរុបមកចម្រើនបជនធ្វើដើម្បីចម្រើនទៅនៅអាយុបាទអាត្មាតាហើយយាយភាពញោមភាពញោមទាំងអស់គ្នាដូចមិនបាច់ចម្រើនបជនក៏អាយុយើងដឹងឲ្យចម្រើនដែរថ្ងៃហ្នឹងឆ្នាំ2022ញោមភាពអាយុ70តាផុត2022ចូល2023ឡើង71បាទមិនចម្រើនបជនក៏វាដឹងឡើង71ដែរហើយផុតពី2022ចូល2023ឡើង72តាផុតពី2023ឡើង2024 74អាយុក៏ដឹងឡើងរហូតដែរបាទមិនបាច់ស្រោចទៅក៏ដឹងថាអាយុយើងឡើងប៉ុន្តែដើម្បីឲ្យបជនយើងនឹងវាតាំងនៅបានយូរអង្វែងមិននៅលើយើងចម្រើនបជនប៉ុណ្ណឹងទេចម្រើនបជនទិសដៅសំខាន់របស់ព្រះគឺចង់ឲ្យយើងរៀនចម្រើនទៅនៅគុណធម៌មនុស្សណាចម្រើនទៅនៅគុណធម៌មនុស្សនឹងចម្រើនដល់អាយុឲ្យញោមហើយបើខ្វះគុណធម៌ហើយគឺមនុស្សណាអាយុអត់វែងទេអញ្ចឹងចម្រើនបជនហ្នឹងដើម្បីបជនវាចម្រើនវាតតែយើងគ្រប់គ្នាហ្នឹងចម្រើនទៅនៅគុណធម៌មនុស្សណាមានគុណធម៌មានសីលធម៌សុជីវធម៌ចរិយាធម៌មនុស្សធម៌មានធម៌ល្អក្នុងខ្លួនគឺមនុស្សហ្នឹងមិនបាច់លោកស្រោចទឹកទេមិនបាច់អាចារ្យឲ្យពរទេគឺដឹងតែអាយុ120ទាំងអស់គ្នាអនុមោទនាអារឿងដាពឹស្ដាដូចគ្នាយើងធ្វើអូហើយបែករបាំបាចផ្កាជូនពោអីបែបមិនតាន់ទេដឹងអើងាប់ហើយគ្នាអ្នកពាក់អាហ្នឹងមិនស្រួលទេខឹងទាំងលោកទេនឹងទៀតមិនស្រួលណាពាក់អាហ្នឹងមិនស្រួលទេយាយអាត្មាធ្លាប់ហើយកូនសិស្សអាត្មាវាពាក់អាហ្នឹងម្ដងម្ដងវាត្អូញវាធ្ងន់ក្បាលវាឈឺក្បាលវាមិនមែនស្រួលទេណាហើយអាសម្លៀកបំពាក់ហ្នឹងមិនស្រួលទេយាយមើលតែតណើដើរទៅតែលើកជើងចង់ស្រួលផងណាហ្នឹងហើយពាក់អង្គុយចាំ3 4ម៉ោងនេះហ្នឹងហើយអើមិនផ្លែទៀតចប់ឡើយចប់អឺដាពឹស្ដាហ្នឹងមកបញ្ជាក់ទិដ្ឋិញោមបន្តិចហើយជាពិសេសអ្នករំចឹងចឹងបើខ្មែរយើងចេះទ្រាំបានអាត្មាអាណិតអាណិតតែក្មេងនៅស្រុកក្រៅដូចអាត្មាទៅអាមេរិកអីឃើញក្មេងៗស្រីស្រីដែលវាជនជាតិគេវាអត់ចេះណាហើយអាចាស់ចាស់នេះចាប់គ្នាស្លៀកពាក់ឲ្យដាក់អាហ្នឹងឲ្យនោះយើងពីនៅមិនសុខបងហ្នឹងនៅវាមិនសុខវាមិនស្រួលអើហ្នឹងហើយអោមកយើងនិយាយរឿងយើងនេះដាពឹស្ដាដាពឹស្ដាហ្នឹងញោមញោមច្រើនយល់ច្រឡំយល់ថាដាហ្នឹងវាតអ្នកធ្វើដាពឹស្ដាតកធន7អានេះ7មែនឃើញទេតកធន7ស្លាដក7លោក7វត្តទៀតនោះហ្នឹងឥឡូវមកជំរះទិដ្ឋិញោមបន្តិចណាឥឡូវថ្ងៃហ្នឹងឃើញ7 7មែនហើយណអឺកុំឲ្យយល់ច្រឡំថាបុណ្យដាពឹស្ដាតលកធន7តលស្លាដក7តលោក7អង្គបានគេធ្វើពឹស្ដាកើតមិនមែនទេលោក4អង្គក៏ធ្វើដាពឹស្ដាកើត3អង្គក៏ធ្វើដាពឹស្ដាកើត2អង្គក៏ធ្វើដាពឹស្ដាកើតអត់មានកំណត់លោកទេរឿងសង្ឃទានរឿងដាពឹស្ដានេះអត់មានកំណត់លោកទេបើសង្ឃកម្មបវរណាកម្មអភិនកម្មកឋិនកម្មបព្វជាកម្មអឺអាហ្នឹងបានគេកំណត់លោកក្នុងវិន័យប៉ុន្តែរឿងបនដាពឹស្ដារឿងសង្ឃទានញោមមានសទ្ធាយក2អង្គយក2អង្គមកកុំតាមអាចារ្យបងដូចបនមួយនៅកទួតសៀមរាបនោះម្ចាស់បននឹងគ្នាវាក្របើចង់ធ្វើបនដាពឹស្ដាបច្ច័យ4ឲ្យម៉ែហើយដល់ចឹងអាចារ្យគេឲ្យដាក់កធន7ស្លាដក7លោក7អង្គហើយគាត់ក៏ថាមកមុនមកគាត់សុំសួរយោបល់លោកគ្រូកណាអត់សូវមានលទ្ធភាពកធន7ហ្នឹងកធនមួយខាងរៀបចំគេយកមកលៀនជាង ចឹងបើកធន7វាអស់ចិត្ត10លានហើយហើយកណាមានលទ្ធភាពឯណាឥឡូវកណាចង់ដាក់តែ2កធនតើបានអត់អាត្មាថាញោមមុនលោកប៉ុន្មានវត្តហេកណាយកលោកតែមួយវត្តទេប៉ិន7អង្គនៅជាប់ផ្ទះហ្នឹងអត់មានយកវត្តណាទៀតទេអើបើយកតាមមួយវត្តមិនបាច់ដាក់2កធនក៏បានដែរដាក់តែមួយកធនក៏បានដែរហេប៉ិនអត់ទេអាចារ្យគេថាដាក់7កធនណាអាត្មាថាដាក់តែមួយកធននៅបានណាស្រាប់ដល់ញោមនេះយកទៅប្រាប់អាចារ្យអាចារ្យខឹងតើងហ្មងហីចោះលោកមកពីណាប្រាប់គេឲ្យដាក់មួយកធនហ្នឹងបាទហើយយាយនេះប្រាប់ថាលោកគ្រូភក្តីហើយជាមួយអញទេទៅលោកនឹងតិចមើលបាទហើយដល់ទេមកសួរថាលេខគុណឯងមិនទៅប្រាប់ម្ចាស់ប៉ុនគេឲ្យដាក់មួយកធនមិនពឹសស្ដាគេដាក់7កធនណាហើយអាត្មាថាអាចារ្យណកពីណាគេប្រាប់យើងថាពឹសស្ដាតកធន7បានធ្វើពឹសស្ដាកើតអេមិនកពីណាទេវាគ្មានកពីបាទដូនតាគេធ្វើមកអញ្ចឹងតាំងពីដើមមកក៏ថាអញ្ចឹងណាបាទអាត្មាតែចောអត់ធ្វើតាមដូនតាហ្នឹងហើយកណាធ្វើតាមដូនតាហើយចុះបើដូនតាដុតផ្ទះចោលខ្ញុំឯងដុតផ្ទះតាមគាត់ដែរគាត់ថាអត់ទេអាហ្នឹងអត់ទេហើយចុះមិនបានត្រូវដាក់7កធនគាត់ថាដាក់7កធនហ្នឹងតំណាងឲ្យពឹសស្ដា7កពី7មេអាត្មាថាអូអាចារ្យហើយណអ្នកណាបង្រៀនអាចារ្យឯងយ៉ាងហ្នឹងបើអាចារ្យដែលទៅរៀនវគ្គអាចារ្យជាមួយអាត្មាក៏អាត្មាមិនបានបង្រៀនចឹងដែរនឹងនៅក្រសួងធម្មការអត់ទេអាចារ្យណាអត់មានធម៌ព្រះអភិធម្ម7កពីមកតំណាងឲ្យកធន7ហ្នឹងទេហើយព្រះព្រះអង្គដើររកធម៌ស្វែងរកធម៌រាប់ម៉ឺនអសង្ខ័យកម្រៃរាប់សែនជាតិតម្រាំមកត្រាស់ដឹងធម៌7កពីហ្នឹងយកទៅប្រោះពុទ្ធមេដាហើយតម្រាំស្វែងរកធម៌7កពីហ្នឹងឃើញរាប់ម៉ឺនអសង្ខ័យកម្រៃរាប់សែនជាតិហើយអាចារ្យឯងយកមកតំណាងឲ្យកធន7ហើយចុះធម៌ព្រះក៏ថោកឲ្យថោកមកហើយអាចារ្យបងធម៌ព្រះអភិធម្ម7កពីមកនៅត្រឹមកធនអាចារ្យ7បានគាត់ស្ងាត់មាត់ហ៎ញោមបាទអាត្មាថាអាចារ្យអាចារ្យអាត្មាមិនអោយអាចារ្យឯងខុសទេណោទំលៀមទម្លាប់ដូនតាអើវាធ្លាប់ធ្វើមក7កធនប៉ុន្តែញោមត្រូវចាំថាបុណ្យពាក្យថាបុណ្យដល់រាបណាម្ចាស់បុណ្យគេសบายចិត្តគេចង់ធ្វើអាហ្នឹងបានបុណ្យហើយបើញោមឯងអូគេប្រច្រាស់ទាំងចិត្តគេមិនចង់ផងអាហ្នឹងមិនបាច់ធ្វើទេញោមត្រូវចាំដែរពេលកាន់ស្រាក់ចុះពីលើផ្ទះសំដៅទៅធ្វើបុណ្យបើសบายចិត្តចាំនាំនេះទៅធ្វើបុណ្យតែបើកាន់ស្រាក់ចុះពីលើផ្ទះអត់សบายចិត្តទេមិនបាច់ទៅទេមិនបាច់ទៅទេហ្នឹងអាត្មាសួរគាត់ច្បាស់ហើយតែគាត់មុនលោកប៉ុន្មានវត្តគាត់មុនលោកតែមួយវត្តអើបើមុនលោកតែមួយវត្តដាក់តែមួយកធនទៅប៉ិនបើអាត្មាសួរទៅគាត់ថាយកលោក7វត្តអាហ្នឹងអាត្មាឲ្យគាត់ដាក់7កធនហើយពីព្រោះអីពីព្រោះ7វត្តខ្លាចបានមួយវត្តអត់មួយវត្តវាអាក្រក់មើលប៉ិនបើលោកតែមួយវត្តមិនដាក់7កធនអីតែមួយកធនហ្នឹងក៏បានណាហ្នឹងហើយវាមិនតោះខុសអីហ្នឹងព្រោះអត់មានព្រះបង្រៀនយើងថាពឹសស្ដាត7កធនទេប៉ិនបើយើងមានលទ្ធភាពដោយកូនចៅថ្ងៃហ្នឹងចង់ដាក់2ឡានទៀតក៏លោកជាសบายចិត្តដែរណាញោមបើអឺបាទគ្នាអ្នកក្រឯងចេះតែប្រកបគ្នានឹងញោមមើលផងណបុណ្យកុសលស្រេចលើម្ចាស់បុណ្យគេគេមានសទ្ធាចង់ប្រគេនអីស្រេចទៅគេទៅគេដាក់អីស្រេចទៅគេទៅយើងគ្រាន់តែណែនាំគេប៉ិនបើគេគ្មានលទ្ធភាពយើងមិនបាច់បខំគេទេតាមសទ្ធារបស់គេហើយដូចអាត្មានិយាយចឹងអត់មានចាំដល់7អង្គមិនធ្វើពឹសស្រាកើតទេ4អង្គក៏ធ្វើបាន3អង្គក៏ធ្វើបានរបស់3កញ្ចប់ក៏ធ្វើបាន2កញ្ចប់ក៏ធ្វើបានព្រោះសត្វតបករណពិធម្មហ្នឹងជាធម៌ដែលព្រះពុទ្ធព្រះអង្គប្រោសពុទ្ធមេដាមុនគេចឹងធម៌ហ្នឹងគេសោតដើម្បីយើងរៀនពិចារណាទាំងអស់គ្នាទេមិនមែនធម៌តំណាងឲ្យកធន7ស្លា17លោក7អង្គហ្នឹងទេស្ដាប់តនេះញោមហើយដាហ្នឹងមានន័យថាពាក្យថាដាហ្នឹងមានន័យតែឆ្លងដាដាហ្នឹងជាភាសាសំស្ក្រឹតទេភាសាបាលីថាតរៈភាសាខ្មែរប្រែមកតែឆ្លងឆ្លងអីឆ្លងនៅអន្លង់4ភព3កាមភពរូបភពអរូបភពអន្លង់4កាមោខៈភវោខៈអវជោខៈតថោខៈបើមានពេលវេលាវែងមកបញ្ជាក់រឿងហ្នឹងឲ្យស្ដាប់ទៀតបើឥឡូវដូចដល់ម៉ោងហើយនឹងមិនវែងទេចប់នឹងចាំជួបគ្នាថ្ងៃក្រោយទៅចាំមកបញ្ជាក់រឿងឆ្លងហ្នឹងឲ្យស្ដាប់ឥឡូវបានណាប៉ុណ្ណឹងចុះបុណ្យកុសលដាពឹសស្ដានេះយើងបានបុណ្យមិនបានបុណ្យនៅពេលដែលលោកសូត្រហើយយើងស្ដាប់លោកដោយសេចក្តីគោរពស្ដាប់ហើយយើងយល់យល់ហើយយើងបដិបត្តិអាហ្នឹងដឹងឲ្យបានបុណ្យណាប៉ិនបើពេលលោកសូត្រលេអាចារ្យខ្លះមុនអាពេលរាប់បាតអាចារ្យខ្លះមុនលោកឲ្យសូត្រដែរហើយសូត្រតំណាលគេរាប់បាតអាណាស្ដាប់អាណាបើលោកឯងចេះសូត្រដល់យាយនោះរាប់បាតបដៅលឺចានលឺឆ្នាំងម៉ងម៉ាំងទៅអាខ្លះពងរាប់បាតនឹងព្រោកគ្នាណាអាពងដាក់បាតដល់លោកឯងចេះសូត្រធរហើយយាយនោះសួរយាយយាយឯងមិនអីលោកមេគោនឹងដាច់នៅដាច់ហើយហើយចេះយាយឯងចាក់កតុយលេខថ្ងៃមុនលឺសូត្រត្រូវ2លានហ្នឹងត្រូវ2លានហើយលោកចេះសូត្រហើយអាមនុស្សនេះរាប់បាតចេះព្រោកគ្នាអាហ្នឹងបានបាបទៅវិញវាមិនមែនបានបុណ្យណាញោមក៏ ព្រោះវាអត់មានអ្នកណាស្ដាប់អ្នកណាវាអត់មានគោរពក្នុងធម៌ចឹងពេលអាត្មាផ្ដាំកន្លែងហ្នឹងមួយដែរអាចារ្យពេលណារាប់បាតមិនបាច់មុនលោកឲ្យសូត្រធម៌ទេចាំពេលគេរាប់បាតចប់គេអង្គុយស្រួលបួលយើងវេចង្ហាន់ហើយចាប់ផ្ដើមរតនាលោកដាពឹស្រាទៅត្មងយើងអង្គុយស្ដាប់ដោយសេចក្តីគោរពអាហ្នឹងបាទបានបុណ្យបងហើយបើរាប់បាតបដៅលោកសូត្របដៅមិនដឹងអាណាស្ដាប់អាណាបើគេសូត្រសូត្រឲ្យមនុស្សស្ដាប់បើមនុស្សអត់មានអាណាស្ដាប់ផងនឹងវាទៅជាកើតបាបទៅវិញញោមត្រូវចាំកន្លែងហ្នឹងដែរនឹងពិធីហ្នឹងមិនមែនជាយើងធ្វើតាមដូនតាមកគេទម្លាប់មិនយើងធ្វើអញ្ចឹងដល់អាត្មានិយាយមិនយកដូនតាដុតផ្ទះចោលញ៉ែដុតផ្ទះដែរទៅហ្នឹងហើយយើងពិភាក្សាថាអ្វីដែលវាសមហេតុសមផលការងារខ្លះយើងវិភាគទៅតអូវាមិនចំណេញប្រយោជន៍មិនចំណេញ